ngày nay khi nhom miền cạch ca mà chìm nuối để khi nhom sang lực chun tận tai môn lực chun nơi cạch ca đó cũng khăn đấy nhom chưa bật thắng khi nhom xong cạch ca lai nơm nọ côn những chiếc rơi trong phố chúng ta chạy kèm hasana từ đây để chôn sai một chỗ rầm tre nơi từ khi nào chạy tam chiều bò dương để lô miền tận làn chất đo mà hệ mía nơi không ta cất cù cả đo bom bom chưa có rót cả tôi chia cả đo nơi âm nao mình score rồi bom sầm lại to đa chia tập trạng đọc liền ria cả tôi chia trường ở phố bò được phố mà chỉ luôn đa rút nhóm to bàn bom non dọc mọc cả cô chun đo nhà mình thành sướng đa nhà dụ học sập tầm tỷ năm hỏi quạt chia sập tay mai phong đòi cho mấy quạt từ cột cột dùng từ cặp sầm đập cả hai quạt miền cồn pin nhé thì cồn pro mũi cồn say mùi hai cồn pro bao quạt có chỉ ạc có sáu có miền bánh ha riêng thương sầm bắn cả hai đầm miền sạch tệ mình cục khoán hai bạch sầm bắn quạt cồn nơi chỉ mùi cồn say hai đi thập tẹt sầm bay bao quạt nóng thọt chè và coi được xe tới tì tăng thì nó có ban chút chơi ấy khá tới hay có ban tục rồi con trong nút nằm mấy rù nơi hay quạt thì mùi nằm con xây là nguyên vật là nguyên là tình ích ban chuộc tè kê hay mà chạc tè có miền sẵn nàn chật là ồ nà mình chạc tè nơi nà chạc tè thì quạt chua nó nguyên là tình ích ở đây á chà lưu tham chạc tè có ban ạc mì cua nơi khi nông ta dọc thay nó cứ thà tịch đại tế mà anh ta phải xa bỏ quần mà anh ta đọc mơn riêng không một chân nằm chà, mình chóng em ý đọc mơn riêng không một chân nằm chà chẳng ta bong nơi thay tế bỏ quần ý cứ miền xoa mây rồi bỏ con quần ý miền này chỉ con là xa bỏ quần đại chỉ mẹ bạc bò rực dân ý chà thì chui khuất cùng chà chìa bật to bật to bật quần chẳng sau mặt quạt này thì quạt sừng không tha tập trạng đại ban tập tua ban thì dừng lại để chơi đại chiêm nói đầm nước thon nói đập hai thanh ấy nâng chui tập đo chịu thuyết luôn này bỏ quạt hay chịu được xe sau mặt đầm lấy cả xanh xanh đầm nứ mặt nâng cả luôn này chia to từ một tiệt đến đấy hay quạt cả ban chạm đã sang rồi vào hạt bài chẳng không niêm bom bom chịu tập quạt đại luôn này tìm đi và đôi khi thì chưa phù hợp tụt càng bởi trên là chạm tham chia xong xong đáy nơm nó con nhận chi chơi thì tụi ông phát tin chúng tôi xong đáy kèm hà sân hà bởi đây là trồn sáng mình dụ đoàn trây này từ trên chạm tham chia bò dương để bàn dự tục đặt đặc phù hồi có bàn phát đo này thiết cọc ở đây chúng ta đo bông phụ ông chưa phù hợp hay ní xong mình chàng là thương thà lấy ní quạt ní cứ chia ti của mối liền nên này thà thì dụng anh ní là nghiện tích cứ dương mơ tam bà con nó dương tới khởi quạt nó cứ chăm ti của môi liên làm đòn còn tay mình thắt chọc của môi liên nó tê chân mà lưng huyết mạnh ní là tê đã chọc ca chạm vạ sang tới bột sổ hợp tới lấy việc ban học sập hiệu rồi chiêng hay chà học sập hiệu rồi chiêng chân dương đồng phân tộc tha ở phân bao lại bươn này ca chạm vạ sang đôi rõ thay ní chà mình dù mình chắp dương mình khởi ti bằng phân liên tiền hai bà dương kết từ ti pram liên mà ti bồ mùi liên ấy cứ mong dạ pê ta bồ mùi ngay tê chà bồ mùi ngay tê cứ dương nên em mà bồ mùi ngay đấy cứ tha lươn à chà bồ mùi ngay đại dương chạm ban mà liên ấy hai ca đại thưa ban lươn ấy có thêm ai như vậy ban tha mình ai khó ban tê nơi vọt tầm miên đọc phung phung hầm phót rồi bò sầm lạnh ở kèm hai sân hai và đây đã chôn sai một chỗ rầm tray này từ trên chạm cam chiêm bao dương hai nữa không nong tạt được bọt này ca bây giờ phải trang covid đầm buồn nít có dương từ óc nia rất tài tray ca miên là mấy ca nơi vật là miên và bọt sầm lạnh để chôn chỗ rầm tray chẳng đi từ chia ca đăng quân là thông thấy nhá không niêm mình tray cho vơ cả đôi chia không niêm để không tạt được ba cả đôi chia không niêm bằng vốn chia vật để chôn được tí nữa Salang đã chôn vô rầm tre mình. Salang nha. Salang nha. Salang nè tên ấy. Mình đang khỏi Salang nhót. Bây Salang chạy đây mới. Chân dừng khơi ngay. Ông chưa vô rọt lộp
miền cà tinh chất tinh tham nơi hay có miền cà sơn lanh nơi sơn lạch chu cha chiền này cha thọ đàn cha từng tâm nước trong sông ảnh nhát đi chỉ hướng môi sến cả trong sông tập chập hướng cà và cơm nói tận nát hơi cả lòng mình ấy nhưng sừng kết khơi tha bom ôn thì chưa vào rót bò dướng cha lột miền cà prapra nơi ở sắt bỏ ran chấn sầm rap sát than ở phía sọc ở phía bọc quát là bên na để bom ôn dướng kết tha và hai chữ quát nhưng chữ nữ covid đầm buồn rư co bom ôn nhưng mà dùng nuốn để quát rọc khơi tham miền covid đầm buồn hai quát miền cà sát nơi phía ba tam tè hôm mai chấn có và hai chữ quát miền cà prapra nơi ở sắt bỏ ran chấn phần tay với đây chỉ ca quát chúng có còn miền mà tệ dụng bo thì có ca lực lao nơi tam tập quan nhà xa bò đồng miền dương mùi đa nốt nhưng xong mình ảnh nhận vậy thế mình bạch trăm tranh cho một thế chà tay đai chia tập quan xa bò đồng miền muối đặt tay tay mơ khơi nơi phía không ai ngực chà trong mặt đăng đá mình đăng thả ta quát miền cặp chọn ấy sầm mép cho mưa ban từ lôm từ lế nhưng đăng tách ban đai rửa tề chỉ chiêng quát thở cặp chọn khăm ấy ấy đó quát mưa khơi cặp khăm ấy tới ở vây cứ khăm ấy đừng ngó nằm đó vì mưa ắt khơi nơi sầm nách lo chỉ chán đai rìa khắp bị báo cả đôi chi từ xuống khắp bị báo hay có đôi chìa mình tay đi cha xì vơ bao nhiêu tầng ốc đại cầm phung tại khách khâm trai top tên nhân chủ nghĩa covid đầm bốn có đôi chìa khách khâm phát đo nơi xe vá chung tại đó bong phong chìa vào rộn xong xong ảnh nhát chủ nghiệp chung tha và hai chi mẹ tha lắm chà có quát từ tuôn ba nơi pho tại giáo mình tích kì pi rì gọt thật bá pi ở vây đai rì gọt thật bá đai cả nã cam mà ca chết thì dứt nâng chuẩn bị covid đọc vùng bốn cả đôi chia cả nã cam mà ca ăn trả cơ xương làm bây thì dứt nâng chuẩn bị covid đọc vùng bốn hay cả đôi chia ăn núc cả nã cam mà ca chẳng đọc để ban chấp chay thịt trăm láng đòi miên ca sầm rách đọc khung phuốc tí và mốc thì thật rị và thật bào bỏ dướng nơi khăn ông ca đặc tranh nơi về thiên là ca nhiên ní làm bây tục sát ca chong đi dưới đá nơi chuẩn bị covid đọc vùng à lấy sầm nua đại ban chót đại ban được lai được không phải dạp bê mà thay pi thay bị bay thay cả lòng tên ít thay nâng đau tức chà tam phật tức trong từ miền ca bộ sai tăng thì mà xong mình tại đời sao mà xong mình ít trong về chộp lùa chuẩn tế chà hay chẳng tới khi xong mạng nhau thay mà dáng được hình ấy thà là pê đây mà chuộp nhà mình tì của mùi liên ấy vì phố đăng sẽ giấy phụ phối dương nhạc thuộc không những đăng ấy thật ta nơi xóm mà anh nhạc tiếp để thấy một đo tì của môi liên chân còn mình ca phân xe mát hả và hai khi mà xóm mấy nhắc đừng ách bỏ chân ngày nít mình miên ca mà chuộc cho môi nhạc tì của môi liên chân khi có kết tha nâng chưa đọc các tên thì tầm ở đó đầm bay thưa ca tình dô chun và đo bong phụ ôn sạch thì ngoại chung với bàn chất bách ổng tí ca pra này ở sát bảo rán chân đi cầm áo ấy mẹ đài hay thập tẹo bần ta không ấy nè con mơm khơi ấy tầng ổn chăng chà ấy chết tầng lớp chết tầng tha tới à nâng đi chìa panh ha mùi đài dương mình ban cho ruông dùm này à nếu mà dương dưới mà mắt tiếp ha ba mình ban cho ruông dùm này ấy tế xong mẹ ta công do chương riêng tắc chà công mẹ ta công có cô có cài công mẹ ta công xong mẹ ta công công lớp nơi rưu môi có tập khía rưu môi có lớp nó bằng hả đai khuôn anh khoác ca sai chữ khuôn này chà nhưng xong tự chạy chẳng á bà bộ cô nó quật chứ nó hai đây cô mình thơ ca sai chữ thì bố không miên là nàng cao mất chạy khuôn anh thì hai khi nhóm xong mà nhá thì nghiệp chúng ta cốp ở sắt tầng ọc bắt chỗ bán ấy dương nhiên ở sắt bổ rán hay nó ở sắt sầm mày ở sắp sớm mai nó sắp bà ràn ý mà tốt bên ý cứ miên ca chốc mình chích ca chỉ mùi nâng cửa xung sắp bà đà miên ca tổ tu khô đà miên ca tổ tu sắp
Srop Sabat. Aoi Chara Cho, Nui Khunong Parichina Chakam Chira Bo Yung, Srop Tam, Sabat Krup Krong Asot, Da Mien, Chit Thor Mien, Nui Khunong Parichina Chakam Chira Bo Yung. Hai Asot, Rop Mơn Mok Hai, Rop Mơn Mok Hai, Da Ban Chom Chika. Khunong Nung, Bo Yung Ye Ampi Asot Boran Chan, Mi Pea Kwan Te Lua Asot Boran. Chân nhóm xong mà nhát, mình dư hướng là sắp xong ai chờn tế. Nhóm xong dư hướng bánh hát ở sắp bà ràng. Ở sắp bà ràng ấy, bà dương mưa bì bà rõm bà cao, bà dương máu. Nơi khu nông, bà tế cao một chí. Có miên ca pra sắp bà ràng ấy chẳng nặng. Miên cho mình tên, nhóm lực khlây khlây, rì ách. Tập bắt chương miên chừng ngư rì rù. Bông bốn nhưng mà chừng nuốn quật. Từ xa vô sổ bọ tổ bái. Rồi có sổ bọ tổ bái, thủy tổ bái ấy có từ xa, rồi có sổ bọ tổ bái. Còn vô tổ đám tức hay có từ xa tới. Có ác miên từ sạch tổ thiệt. Lực lấy anh ta chỉ ngư rịa rú, ngư bằng co lắng, đôi mê rộp ấy để bị thương thức nấu, ảnh thắng đời viên mình bạc. Hai, chỉ ngư cái ai khu luồn, có miên ca pra sạch bà ràng. Chỉ ngư mà chỉ nguồn tiết, có miên ca pra nấu ở sạch bà ràng bò dường. Hai ca pra nấu ở sạch bà ràng ấy. Cứ miên phá là hôn mà đó phải cho bằng nhạc. Nhưng chẳng, bà dương dây là lái, xa mẹp tại Campuchia, ở sắp bà rán Campuchia của miền. Hai bà dương mơ là lỡ khó khăn phải có lốt, ở sắp bà rán. Hiện trái này bà phúc thông, đại kê tay xin kết khuyến, cứ miên là bà tế chắn. Hai nâng bà tên bìa, tên điên ấy có miên là sắp bà rán trả lời. Hai dây đứa chân này bà tế xanh thêm một miên thế. Bà tê chụp bông của miền, chìa bà xe bà tê cổ rê lấy của miền này. Bà tê cổ rê lấy của miền bà phết ở sọt bà rán. À lấy dương bánh dễ ấy thì ta sẽ ở rư dân sân nè. Rư dân sân nè. Lấy bông bông dương đi chụp bông như dùng. Nà, nòm nè, dò mò pra, dò mò phì xa. Ây chung mấy cơ mình tha nâng phòng. Hết ấy cơ dương miền tu sửng nặng. Tiên mũi, khó máu, để chung dễ tha phẹo bình ta khó máu. Sầm rắp ta. Ở sắp bổ ràng chân. Chà. Vì thế này khi nhóm ăn miên căn chương bà tên nà tế. Từ như vậy nên là khi nông tập tập hiệp chạy sáng. Dương là dưới tam tập hiệp bất chạy sáng. Chà. Ở sắp bổ ràng chân mà dương mơ bổ vọt cá. Cứ dù lông mà hơi. Ở dân chưa thạc bóng phôn dương tay mơ phía chân. Rương phía chân. Rương phía chân bổ ràng. Hai rương phía chân bổ ràng đi. Nhưng khơi ngay. Chia bá khơi cái chạch chịp cho. Chạy bọc chịp cho. Hai khuyên tập bao chmai, bao lắc chơ, bao ấy na, vô một xóm đam ấy ôi, thì xa dương tử. Chà, nó như bằng hai ngày, bằng hai tháng. Ở sát bà ràng này, vì miên du mà hơi, vì miên du mà hơi. Nhưng chẳng đòi lái, nơi khu nông tạ được bọt, bài miên ca riêng tập bạc, nơi chủng ngư xanh xếng, chà. Và tên như mũi này mũi, tay anh ta khắp khom thôi ca sài truyền. Đầm bây rộng ở sát, vô một chiếc bá chung cả đó mà nụt kiệt. Tại đó phải chứa chung, chà, bài ruộng nơi khu nông vật tế kịp hóng. Hai cả đôi chứa chung tại đó, phải chứa chung là nơi lươi còn lộp. Nhưng bánh dễ chớ này, tao vạ sang. Thế á. Vạ sang cứ khất khom thua tổng học này. Tiếng vạ sang nơi vật tế chấn, tiếng vạ sang nơi xã rộn ẩm rơi. Tiếng vạ sang nơi vật tế khang ở rốc. Tiếng vạ sang nơi khang vật tế ẩm đía. Tiếng vạ sang nơi cổ rê, tiếng vạ sang nơi chụp con ấy nấc. Cứ sắp tới xã to không nhé. Nơi khu nông ca chặt chàng được chóng. Đầm bấy chỉ pho về giới cực đông được chịp. Đó là xâm mẹp ở sắp bà ràng. Đại miên chú mua tha liên hùa chí ngôn chiêu nặng. Chà, chú mua vầy anh tích của bạn, nhóm của bạn ăn đây. Chà, ở sắp ní, cứ chia bộ phết ở sắp muối. Đà, miên ca rộng khớn cả đôi chìa ca ta pra. Tăng phi chân năm phi quần bảy, nhóm xong mà nhận hiểu chút ná. Tăng thì cho năm khi còn bấy, hơi là bên nút cứ dương miên cả tục lấy, nơi chủng ngư SARS. Chủng ngư SARS. Hơi còn thích dương còn miên chủng ngư, hơi thà, phát đặc tài bà xây nút, H1N1, chà, hạt muối, ăn mùi, chà. Cứ cái phở tăng bên nông mày, bà bấy chia ba mẹ chủng ngư, đà miên, ba nhà ha, hữu liệu, phơi đồng hám, chà. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những
chai mild or moderate condition mean nay tha sthanapheap nea chngư dai kot mien mê rô khong khluon tae vi ot thua tok ay rư ko mien rok sinya dai tae tik tuoy cha ancheng osot ni khom som bachak tiet na vi man men chia osot dai ke dak tae tha samrap tae samlap virus covid 19 ni bo jeung je mat tiet tha men chia osot samrap yo tae phie bal oy chia covid 19 ni ក៏ប៉ុន្តែវាជាប្រភេទឱសថបរាណចិនដែលវាជួយទៅដល់ការសម្រាលរោគសញ្ញាចា៎ពីព្រោះតកណាយើងឈឺយ៉ាងម៉េចវាចាញ់រោគសញ្ញាដូចជាអីក្តៅខ្លួនអកដាសាយឈឺពងកណែតឹងច្រមុះចា៎នេះគឺជាសញ្ញាដែលឱសថបរាណចិនឈ្មោះលៀនហួឈីងអងឈីងណាងនេះចាដែលអាចជួយចាជួយទៅដល់ការសម្រាលនៅរោគសញ្ញានេះចាដើម្បីទប់មិនឲ្យមានការវិវត្តចាទៅរោគសភាពមួយធ្ងន់ធ្ងរអានោះខ្ញុំសូមបញ្ជាក់អញ្ចឹងចាអញ្ចឹងបើអសត់នេះវាទៅជួយទៅដល់ផ្លូវដង្ហើមជួយទៅដល់ស្ថានភាពនៃការផ្ដាសាយរបស់អ្នកជំងឺចាទប់បានអញ្ចឹងនៅក្នុងដំណាក់កាលមួយនោះសរីរាង្គយើងនឹងមានការឆ្លើយតបល្អអញ្ចឹងអ្នកជំងឺនឹងអាចវិវត្តទៅរកការជាសះស្បើយចា៎ហើយកន្លែងនេះគឺច្បាស់ណាស់ចា៎ថាការប្រើប្រាស់នៃឱសថនេះគឺគេបានប្រើចាប់ដើមដំបូងគឺនៅសាធារណរដ្ឋជាមជ្ឈិននៅពេលដែលមានអ្នកជំងឺ COVID-19 ចា៎ដែលមានការឆ្លងក្នុងទងជ័យធំមែនតើនៅសាធារណរដ្ឋជាមជ្ឈិនចិនក៏បានយកទៅប្រើប្រាស់នៅលើប្រជាពលរដ្ឋគេហើយក៏មានការធូរស្បើយមកចំនួនធំរួចទៅហើយអ្វីដែលជាការកត់សម្គាល់ថែមទៀតទៅលើបញ្ហាអសត់បរាណចិននេះចា៎គឺការប្រើប្រាស់នៃអសត់នេះមិនមែនប្រើនៅតែប្រទេសចិនទេចា៎គឺមានប្រើនៅរហូតទៅដល់ប្រទេសប្រេស៊ីលប្រទេសហ្វីលីពីនប្រទេសឥណ្ឌូនេស៊ីប្រទេសកាណាដាក៏មានទទួលស្គាល់ដែរហើយប្រទេសម៉ូហ្សាំប៊ិកប្រទេសរូម៉ានីប្រទេសថៃដែលនៅជិតខាងយើងក៏មានការទទួលស្គាល់ក្នុងការប្រើប្រាស់ប្រទេសអេក្វាដ័រហើយជាពិសេសទៅទៀតប្រទេសដែលនៅក្នុងតំបន់អាស៊ានយើងគឺសិង្ហបុរីសិង្ហបុរីក៏មានការទទួលស្គាល់នៅអសត់នេះដែរដែលប្រជាជនសិង្ហបុរីមួយចំនួនក៏មានការប្រើប្រាស់ហើយចុងក្រោយគឺប្រទេសឡាវហើយយើងនេះគឺចង់ក្រោយគេទៀតចាអញ្ចឹងអញ្ចឹងឥឡូវគឺខាងកម្ពុជាដោយសារក្នុងកំឡុងខែបើខ្ញុំចាំងក្នុងល្បាក់ដូចជាខ្ញុំដូចជាកាន់មកដែរនៅការទទួលស្គាល់របស់ក្រសួងសុខាភិបាលនេះគឺនៅថ្ងៃទីខ្ញុំចាំអត់ខំទេថ្ងៃទី27ខែមេសាឆ្នាំ2021ដែលក្រសួងសុខាភិបាលនៅពេលដែលយើងខិតខំស្វែងរកនៅនីតិវិធីនេះគឺជាវិធីសាស្ត្រមួយនៅក្នុងចំណោមវិធីសាស្ត្រផ្សេងៗទៀតដែលរាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលបានខិតខំស្វះស្វែងរកអស់លទ្ធភាពរបស់ខ្លួនដើម្បីជួយសង្គ្រោះអាយុជីវិតបងប្អូនប្រជាពលរដ្ឋមិនមែនធ្វើដើម្បីយកមកសម្លាប់ប្រជាពលរដ្ឋទេចា៎បើចង់សម្លាប់ប្រជាពលរដ្ឋណាមិនចាំបាច់ដាក់វិធានការទប់ទល់ធ្វើអីអាហ្នឹងយើងនិយាយអស់មិនចឹងទេក្មួយមិនចឹងមិញណាឥឡូវបើថារដ្ឋាភិបាលមិនគិតពីបងប្អូនប្រជាពលរដ្ឋចាំបាច់ទៅខ្វល់មានគណៈកម្មការចាំបាច់ទៅខ្វល់ទៅធ្វើអារ៉ាប៊ីតទេអាទេសរហ័សចាំបាច់ទៅខ្វល់ធ្វើអាចតាលិស័កនឹងណាចាំបាច់ទៅខ្វល់អីទៅនេះរុកច្រមុះនេះចាមិនចឹងមិញណាចានាំតែរវល់ធ្វើអីចាទុកហែងឲ្យទៅប៉ាត់ណាប៉ាត់ណីទៅអានឹងវាមិននេះទៅហើយប៉ុន្តែក្នុងនាមជាមនុស្សក្នុងនាមជាអ្នកទទួលខុសត្រូវប្រទេសជាតិក្នុងនាមជាអ្នកទទួលខុសត្រូវនៅសុខគមាលភាពសុខទុក្ខហើយនិងសុខភាពរបស់បងប្អូនប្រជាពលរដ្ឋយើងមិនត្រូវទុកឲ្យប្រជាពលរដ្ឋដែលគាត់ត្រូវរងគ្រោះទៅលើបញ្ហាសុខភាពសាធារណៈដែលបណ្ដាលមកពីការវាយលុកនៃជំងឺរាតត្បាតនានានិយាយដូចនេះមិនតែ COVID នឹងទេជំងឺអីក៏ដោយសូមជំរាបជូនណាក្រោយថ្ងៃរំដោះ7មករា1999សួរថាយើងមានអីបាត់ដៃទៅទេគ្រប់គ្នានោះចាមែនទេមីងចាត
ឯមីងនេះផ្ទាល់ឯជាសាក់សៃនេះគ្រូសាគាត់ស្វាមីគាត់ត្រូវពតពតយកទៅសម្លាប់ចោលគាត់ខ្លាយជាស្ត្រីមេម៉ាយដែលបង្កឲ្យគាត់មានការរស់នៅលំបាករហូតមកដល់បច្ចុប្បន្ននេះដោយសារខ្វះបង្គោលគ្រូសាឃើញទេចាអញ្ចឹងយើងត្រូវមើលឃើញនៅសមត្ថភាពរបស់រាជរដ្ឋាភិបាលដែលបានខិតខំហើយបើយើងនិយាយនៅក្នុងវិស័យសុខាភិបាលតាំងពីអត់មានពេទ្យពេទ្យនៅសល់តែក្រុម50នាក់ឥឡូវពេទ្យឡើងមានប្រហែលជា40000អ្នកជាងទៅហើយចាហើយពីមុនអត់មានទេពេទ្យអត់មិនដឹងតរណាទេឥឡូវយើងមានប្រព័ន្ធសុខាភិបាលយើងពីហៅថាប៉ុស្តិ៍សុខភាពមណ្ឌលសុខភាពមន្ទីរពេទ្យបងអែកចូលមកមន្ទីរពេទ្យថ្នាក់ជាតិណាហើយនឹងមន្ទីរពេទ្យខេត្តអីជាដើមចាអញ្ចឹងឡើយនេះវាជាសមត្ថភាពធំធេងណាស់ដែលបានមកក្រុមការដឹកនាំដ៏ខ្លាំងក្លាដ៏ប្រកបដោយគតិបណ្ឌិតដល់ក្រុមពោះរបស់សម្ដេចអគ្គមហាសេនាបតីដេជោនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងហើយបច្ចុប្បន្ននេះយើងក៏កំពុងតែរិះរោចនៅវិធានការជាបឋមទៀតចា៎ហើយទន្ទឹមនោះខ្ញុំសូមអនុញ្ញាតជំរាបជូនថាអសត់នេះគឺសំបញ្ជាក់ម្ដងទៀតគឺគេប្រើប្រាស់នៅលើតែករណី mild or moderate មានន័យថាករណីស្រាលស្រាលចា៎បើករណីធ្ងន់សូមបងប្អូនបញ្ញាប់បញ្ញោទៅរកការពិនិត្យជាបានជាមួយក្រុមគូពេទ្យហើយការប្រើប្រាស់អសត់នេះទៀតក៏ត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់មែនទែនផ្ទៃបាត់តែវាជាកបខណ្ឌអសត់បុរាណហើយសមាសភាពក្រៅ composition ខ្ញុំអត់ចេះអានអសត់ចិននេះប៉ុន្តែតាមពិតគឺគេមានដាក់ខ្ញុំសូមផ្លិចសូមបង្ហាញមិនមែនជាការផ្សាយពាណិជ្ជកម្មសម្រាប់អសត់ចិននេះណាខ្ញុំសូមបញ្ជាក់នេះដោយសារមានការលើកឡើងដោយមិនត្រឹមត្រូវចាហើយការលើកឡើងនោះក៏មាននិយាយពីឈ្មោះខ្ញុំនៅក្នុងនោះដែរអញ្ចឹងឯនេះខ្ញុំត្រូវតែមានការបកស្រាយមួយឲ្យបានច្បាស់លាស់ជូនទៅដល់បងប្អូនសាធារណជនទាំងអស់ដើម្បីឲ្យបានជ្រាបចាហើយទីនេះគឺជាអសត់បរាណចិននេះដែលគេលើកឡើងហ្នឹងចាហើយគាត់ក៏មានពេលដែលគាត់និយាយក៏គាត់មានបញ្ហាអសត់ហ្នឹងដែរចាអញ្ចឹងអសត់បាននេះយើងឃើញហើយជាភាសាចិនហើយខាងក្នុងនេះក៏មានដាក់ចេញនៅការណែនាំចាខ្ញុំបើកទៅចាក៏មានហៅថាគេមានសិលាការណែនាំហើយយើងនឹងឥឡូវនេះឮថាមានការដាក់លក់នៅលើទីផ្សារពីព្រោះជាអសត់ដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលហើយអញ្ចឹងគាត់មានសិទ្ធិនៅក្នុងការចែកចាយក៏ដូចជាដាក់លក់នៅលើទីផ្សារប៉ុន្តែអសត់នេះបើតាមច្បាប់គ្រប់គ្រងអសត់របស់យើងត្រូវដាក់លក់នៅតាមអសត់ឋានតែជាប្រភេទអសត់នេះក៏គេដាក់ដែរនៅលើនេះក្រហមនេះគេដាក់ថា OTC សូមមើលណាចា OTC OTC ហ្នឹងមានន័យថា out of counter out of counter មានន័យថាម៉េចគឺអាចលក់បានដោយសេរីហើយប្រជាពលរដ្ឋអាចអញ្ជើញទៅទិញដោយមិនចាំបាច់មានបញ្ជាក់បញ្ជាទេចាហើយការប្រើប្រាស់អសត់នេះទៀតគឺវាមានសារធាតុដែលយើងត្រូវមានការប្រុងប្រយ័ត្នហើយខ្ញុំគោរពអនុញ្ញាតមិនមែនទៅសួរសុខាភិបាលគេមិនដឹងខ្យល់អីទេខ្ញុំនិយាយដូចនេះចាមុននឹងគេទៅទូស្គាល់គឺគេមាននីតិវិធីវិទ្យាសាស្ត្របច្ចេកទេសត្រឹមត្រូវណាស់នៅក្នុងការឆែកឆេរមិនមែនចេះតែគ្រប់ឥឡូវខ្វះអីអសន់មកកណោតែក្រសួងអត់ទៅទូស្គាល់ហើយមិនក៏គាត់មិនយកមកនិយាយផងចារឿងអីបាននិយាយខ្មៅសម្រាប់តែអសន់តែមួយមុខហ្នឹងឲ្យចូលអសន់មកកណោទៀតដែលបងប្អូនយើងប្រើប្រាស់នេះហើយមិនក៏គាត់មិននិយាយផងចាចឹងថ្ងៃនេះខ្ញុំសូមអនុញ្ញាតជំរាបជូនថាការប្រើប្រាស់របស់វាគឺសម្រាប់មនុស្សធំអសត់នេះគឺគេមិនសូវប្រើលើកូនក្មេងទេប្រើដែរតែនៅក្នុងកម្រិតដូដែលតិចទៀតណាប៉ុន្តែខ្ញុំនិយាយពីមនុស្សធំទៅគឺ4គ្រាប់មួយថ្ងៃ3ដងហើយប្រើនេះនៅក្នុងកម្រិតតែពី7ថ្ងៃទៅ10ថ្ងៃប៉ុណ្្នឹងឯងអត់អាចប្រើយូរជាងនឹងបានទេចាហើយជួយគាត់តែវាជាប្រភេទអសត់បុរាណក៏ប៉ុន្តែក៏វាមានហៅថាក្រៅ side effect មានន័យថាដូចអសត់ផ្សេងផ្សេងទៀតឥឡូវទៅឆែកមើលអសត់សម័យដែលអស់លោកដែលគាត់តែងតែមានប្រសាសន៍គាត់តែងតែពាក់វ៉ែនតាភ្លឺមើលទៅលើតែប្រទេសធំធំគាត់ពាក់វ៉ែនតាខ្មៅទៅលើប្រទេសណាដែលគាត់មិនពេញចិត្តចា៎ហើយវ៉ែនតាភ្លឺមើលប្រទេសធំធំហ្នឹងឥឡូវទៅមើលចា៎ប្រទេសធំធំដែលផលិតអសត់ចេញមកហើយសំបីតនៅសហរដ្ឋអាមេរិកចានៅប្រទេសខាងអឺរ៉ុប
ក៏មានការប្រើប្រាស់នៅអសតបរានហើយខ្ញុំទៅជំនឿជូនមិញកាណាដាប្រទេសកាណាដាប្រទេសអីប្រទេសធំណាចាប្រទេសមួយដែលគេមានការអភិវឌ្ឍប្រព័ន្ធសុខាភិបាលគេទំនើបប៉ុន្តែគេនៅតែទទួលស្គាល់នៅអសតបរានចិននេះដែរចាហើយក៏មានការប្រើប្រាស់ដោយប្រជាពលរដ្ឋមួយចំនួនដែរចាអញ្ចឹងឡើយនេះការប្រើប្រាស់នេះសូមឲ្យមានការប្រយ័ត្នប្រយែងគឺប្រើបានត្រឹមត្រូវហើយបើសិនបងប្អូនមានលក្ខណៈរៀងធ្ងន់ចាឬក៏មានបញ្ហាអីមួយសូមឲ្យទៅស្វែងរកជួបជាមួយគ្រូពេទ្យជាបន្ទាន់កុំសាកល្បងព្យាបាលដល់យើងមិនមានការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យក្រសួងសុខាភិបាលបានចេញនៅការណែនាំច្បាស់លាស់ហើយអំពីការព្យាបាលអ្នកជំងឺកូវីដនៅតាមផ្ទះសម្បែងឥឡូវយើងកំពុងតែសាកល្បងនៅរាជធានីភ្នំពេញចាឥឡូវបានអនុញ្ញាតឲ្យធ្វើនៅរាជធានីភ្នំពេញហើយទុកលទ្ធភាពជូនគណៈកម្មការប្រក្រតីក៏ដូចជាអនុគណៈកម្មការបច្ចេកទេសនិងព្យាបាលលោកធ្វើការពិនិត្យវិច័យឲ្យបន្តទៀតថាតើត្រូវពង្រីកទៅយ៉ាងម៉េចយ៉ាងម៉េចទេអាហ្នឹងយើងគោរពទៅតាមហ្នឹងគឺមានរបៀបរបបនៃការធ្វើការរបស់គេគេមិនចេះតែនឹកឃើញចេះតែធ្វើចេះតែថាយណាប្រជុំម្ដងម្ដងតែចែកគ្នាបែកប្រពុះមាត់អត់បានសម្ញអត់បានពិសាបាយចាដើម្បីអីដើម្បីរកនៅចំណុចរួមគ្នាដើម្បីឲ្យវាត្រូវហើយកុំឲ្យវាមានបញ្ហាកន្លែងហ្នឹងឯងចាហើយអ្វីដែលខ្ញុំចង់ជម្រាបទីនេះទៀតគឺអសត់នេះក៏វាមានចៅសាយអេហ្វិចណាមានន័យថាផលប៉ះពាល់ដូចអសត់ផ្សេងផ្សេងទៀតអសត់សម័យដែលមកពីអាមេរិកក្តីមកពីបារាំងក្តីមកពីអីក្តីមើលនៅក្នុងកញ្ចប់របស់គេនៅក្នុងសេចក្តីណែនាំរបស់គេគេតែងតដាក់ឲ្យដល់ពេលដែលយើងប្រើប្រាស់ឆ្នាំហ្នឹងទៅណាប្រសិទ្ធភាពផលរំខានដែលយើងតែងហៅថាផលរំខានរបស់វាវាមានអីខ្លះហើយនៅក្នុងហ្នឹងក៏គេតែងនិយាយដែរចាប្រសិនបើអ្នកឯងយ៉ាងម៉េចយ៉ាងម៉េចត្រូវតែទៅជួបជាមួយនឹងដុកទ័រត្រូវតែទៅជួបជាមួយនឹងគ្រូពេទ្យទេមើលឥឡូវមើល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 ចាសុំបើកកញ្ចប់ឆ្នាំមើលទៅឃើញហ่ะចាអញ្ចឹងអសត់នេះការរៀបចំចាត់ចែងផលិតរបស់គេនេះតាមញឺមើលទៅអត់ចាញ់អសត់សម័យទេខ្ញុំសូមជម្រាបជូនគឺមានការរៀបចំត្រឹមត្រូវណាស់រហូតទៅដល់មានការការពារឃើញទេបើអសត់សម័យខ្លះអត់មានអាកញ្ចក់ពីក្រៅទេមានតែដកចេញមកឃើញគ្រាប់ឆ្នាំតែម្ដងប៉ុន្តែនេះវាមានកញ្ចក់ការពារនៅភាពសំណើមទៀតចាហើយតែគេណែនាំហ្នឹងគឺអីកាលណាយើងហែកទៅយើងយកមកប្រើអញ្ចឹងត្រូវទុកកុំឲ្យវាសើមកាលណាវាសើមវាខូចហើយចំទុំនោះនៅពេលដែលហែកមកត្រូវមើលផងប្រសិនបើឆ្នាំនេះវាមានប្រែពណ៌កុំប្រើសោះមានន័យថាវាខូចឬក៏វាហួសថ្ងៃខែឆ្នាំនៃការប្រើប្រាស់របស់វាហើយពីព្រោះគ្រប់អសត់ទាំងអស់មិនថាសម័យមិនថាបុរាណទេគឺតែងតែមានថ្ងៃខែឆ្នាំសម្រាប់ផុតរយៈពេលនៃការប្រើប្រាស់ចឹងសុំមេត្តាប្រយ័ត្នប្រយែងមែនតើនេះនៅក្នុងលើប្រអប់នេះក៏មានដែរចានាទីយើងមើលមិនឃើញទេព្រោះតោះបនិតក្នុងបែរខ្ញុំហ្នឹងតោះបនិតមើលដែរនេះចានាទីនេះគេដាក់នេះខែកក្កដាឆ្នាំ2023ចានាទីនេះខែកក្កដាឆ្នាំ20ថ្ងៃខែផលិតរបស់គេនេះនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2021ចឹងទុំដែរផលិតដែរទេចាហើយអសត់នេះដែលខ្ញុំលើកពីផងខាន់មិនមិននេះមានអីខ្លះចាអត់ខុសពីអសត់សម័យទេខ្ញុំសូមជម្រាបជូនណាវាធ្វើយើងចង់ក្អួតចង្អោអ្នកខ្លះចាទៅមានក្អួតអីចឹងចាហើយអ្នកខ្លះទៀតមានលេបទៅរៀងឈឺក្រពះឈឺពោះហ្នឹងមិនឈឺក្រពះឈឺពោះចារៀងឈឺពោះអ្នកខ្លះទៅពិសាហើយមានការរាករូសខ្លះអីចឹងទៅហើយអ្នកខ្លះទៅក៏មានចាញ់រៀងជាលំមោះហើយចឹងហើយអ្នកខ្លះទៀតលេបទៅមានភាពធីងធំហើយអ្នកខ្លះទៀតលេបទៅវារៀងស្ងួតមាត់ដែលយើងហៅថាស្ងួតកំពង់កឬក៏ស្ងួតមាត់អញ្ចឹងកត្តាអស់នេះបើសិនមកវាតិចតួចវាមិនជាបញ្ហាអីទេតែបើសិនជាបញ្ហាមានការវិលមុខខ្លាំងអីចឹងអញ្ចឹងចាំបាច់ត្រូវឈប់លេបហើយទៅជួបជាមួយនឹងគ្រូពេទ្យដើម្បីពិគ្រោះក្រែងលោជំងឺរបស់យើងវាមិនស្រាលវាជាជំងឺធ្ងន់ចាបើសារលេបប្រវត្តិឆ្នាំនេះគេបញ្ជាក់ហើយសម្រាប់ mild and moderate ទេចាអញ្ចឹងប្រសិនបើយើងមានជំងឺអីផ្សេងទៀតដែលវាពាក់ព័ន្ធនោះអញ្ចឹងវានឹងអាចចាឆ្នាំនេះក៏វាមិនអាចជួយបានដែរចា
អញ្ចឹងត្រូវតែទៅរកគ្រូពេទ្យហើយឆ្នាំនេះតាមរយៈបទពិសោធន៍ដែលក្រុមគ្រូពេទ្យរបស់យើងដែលបានប្រើកន្លងមកហើយនេះដែលក្រសួងសុខាភិបាលក៏ឲ្យពីការសិក្សាមកចាត់ទៅលើសមាសភាពសមាសភាពក៏ដូចជារបៀបរបបនៃការប្រើប្រាស់រហូតដល់ឈានដល់ការចុះបញ្ជីការរួចហើយនៅថ្ងៃទី27ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលក៏បានដាក់ចេញប្រើប្រាស់ទៅលើអ្នកជំងឺចា៎ហើយយើងសង្កេតឃើញថាជំងឺមួយចំនួនក៏មានការធូរស្រាលនៅរោគសញ្ញាខ្ញុំនិយាយណាខ្ញុំបញ្ជាក់ម្ដងទៀតណាឆ្នាំនេះមិនមែនទៅសម្រាប់វីរុស COVID-19 ទេមកដល់ពេលនេះនៅលើសកលលោកមិនទាន់មានអសត់ណាដែលរកឃើញថាទៅសម្រាប់វីរុស COVID-19 នៅឡើយទេប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺយើងជួយសម្រាលទុក្ខរបស់អ្នកជំងឺទៅលើរោគសញ្ញារបស់គាត់នឹងឯងប្រសិនបើអ្នកនោះអត់ទាន់មានចេញរោគសញ្ញាអីអញ្ចឹងប្រសិនបើយើងមើលទៅឃើញថាយើងមាន COVID-19 យើងអាចលើកវាទៅដើម្បីទប់ទល់កុំឲ្យវាវិវត្តទៅរកការចេញរោគសញ្ញាធ្ងន់ធ្ងរចា៎ហើយនៅក្នុងរយៈពេលណាមួយនោះស្រីយើងឆ្លើយតបបានជាមួយនឹងវីរុស COVID-19 អញ្ចឹងយើងក៏វិវត្តទៅរកការជួយសះស្បើយហើយវីរុសនឹងក៏វាអន្តរាយទៅចា៎មានន័យថាវាស្លាប់នៅក្នុងខ្លួនរបស់យើងទៅអញ្ចឹងយើងក៏វិវត្តទៅរកការជួយសះស្បើយចា៎អញ្ចឹងនេះគឺជាចំណុចសំខាន់ណាដែលខ្ញុំសូមអនុញ្ញាតជំរាបជូនហើយសូមឲ្យបងប្អូនយើងកុំជឿទៅតាមការឃោសនាអកុសលនានាចា៎ហើយការប្រើប្រាស់នេះពួកខ្ញុំសូមអនុញ្ញាតធ្វើការអំពាវនាវដល់ទទួលហើយទទួលទៀតពីព្រោះបច្ចុប្បន្ននេះមានការចរាចរនៅអសត់ដែលផលិតមិនត្រឹមត្រូវអសត់ដែលខ្លាំងខ្លាយឬក៏អសត់ដែលខូចគុណភាពចា៎អញ្ចឹងសូមបងប្អូនមានការប្រុងប្រយ័ត្នបានខ្ពស់ចា៎ត្រូវប្រើប្រាស់អសត់ទោះបីសម័យក៏ដោយបុរាណក៏ដោយអសត់បុរាណរបស់ពេលនេះ10000មុខជាងហើយដែលយើងបានចុះបញ្ជីការចា៎មានទាំងអសត់គ្រប់គ្រងផ្នែកសុខភាពមានទាំងអសត់អីសត់អីច្រើនណាស់ចា៎មានក្អកមានផ្ដាសាយមានឈឺកមានឈឺពោះមានអីអីច្រើនចា៎ក្តៅខ្លួនអីចឹងប៉ុន្តែជំងឺធំធំខ្លួនខ្លួនមិនអាចទៅរួចទេតរតែទៅមន្ទីរពេទ្យតរតែទៅរកគ្រូពេទ្យអញ្ចឹងសូមឲ្យប្រើប្រាស់អសត់ដែលមានការចុះបញ្ជីការត្រឹមត្រូវដោយក្រសួងសុខាភិបាលហើយក្រសួងសុខាភិបាលគឺមាននីតិវិធីបច្ចេកទេសក្នុងការត្រួតពិនិត្យត្រឹមត្រូវមុននឹងអនុញ្ញាតដាក់ឲ្យប្រើប្រាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងអញ្ចឹងខ្ញុំសង្ឃឹមថាតាមរយៈសាររបស់ខ្ញុំនាពេលនេះបងប្អូនជាពលរដ្ឋនឹងមានការយល់ដឹងច្បាស់អំពីការប្រើប្រាស់ហើយខ្ញុំសូមផ្ដាំផ្ញើកុំចេះតែប្រើណាព្រោះឃើញមានការផ្អើលទៅទិញហើយទិញមកអ្នកខ្លះថាលើបការពារខ្លួនចាអសត់នេះគេបានលើកហើយនៅក្នុងអសត់នេះវាមានសារធាតុសំបីតអ្នកដែលមានហៅថាលើសឈាមអ្នកដែលមានជំងឺអីដែលប្រចាំកាយត្រូវប្រុងប្រយ័ត្នមែនទែនព្រោះបើតែជាអសត់បុរាណក៏ប៉ុន្តែមិនមែនជាអសត់ដែលចេះតែយកមកលេបនោះទេអញ្ចឹងត្រូវមានការប្រុងប្រយ័ត្នមុននឹងប្រើប្រាស់សូមឲ្យពិគ្រោះយោបល់ជាមួយនឹងក្រុមគ្រូពេទ្យជំនុនសិនចាមុននឹងមានការប្រើប្រាស់អញ្ចឹងនេះហើយសម្រាប់ស្ត្រីដែលបំបីគុណទឹកដោះនិងស្ត្រីមានផ្ទៃពោះអញ្ចឹងមុននឹងប្រើប្រាស់ក៏សូមឲ្យពិគ្រោះជាមួយនឹងក្រុមគ្រូពេទ្យយើងជំនុនដែរដើម្បីជៀសវាងក្រែងលោយើងមានបញ្ហាអីហើយយើងលេបអាហ្នឹងទៅវារុញច្រានឲ្យបញ្ហានោះរត់តែមានសភាពធ្ងន់ធ្ងរអញ្ចឹងសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់នៃការប្រើប្រាស់នៅអសត់ទាំងនេះផងដែរអញ្ចឹងចាលោកជំទាវដែលចង់ភ្ជាប់ទៅប្រសាសន៍លោកជំទាវថាមនុស្សខ្លះឃើញតែភាពងងឹតទេអត់ឃើញភ្លឺសោះទូកណ្ដាលថ្ងៃក៏ដោយអញ្ចឹងចង់ឲ្យលោកជំទាវជួយបញ្ជាក់ជុំវិញទៅនឹងចំណុចមួយថាវាក់សាំងរបស់ចិនតែតែមានជនអកតេមើលឃើញតែខ្មៅហ្នឹងថាប្រសិទ្ធភាពអន់ជាងវាក់សាំងប្រទេសអាមេរិកឬវាក់សាំងនេះវាក់សាំងនោះគណៈដែលយើងរដ្ឋថារដ្ឋាភិបាលខិតខំប្រឹងប្រែងរកវ៉ាក់សាំងដើម្បីចាក់ជូនប្រជាពលរដ្ឋហើយគេក៏បានលើកឡើងថាចាក់វ៉ាក់សាំងច្រើនហើយនៅតែមានអ្នកស្លាប់ហើយនឹងឈឺចាស់ចោលលោកជំទាវជួយបញ្ជាក់តើករណីឈឺស្លាប់កន្លងមកតើដោយសារតែគាត់ចាក់វ៉ាក់សាំងនោះឬដោយសារតែជំងឺគាត់ហើយអ្នកដែលឈឺស្លាប់នោះដោយសារតែគាត់មិនទាន់ចាក់វ៉ាក់សាំងឬក៏យ៉ាងម៉េចជាមួយនឹងជំងឺ Covid ចាស់ចាខ្ញុំសូមគោរពអនុញ្ញាតជំរាបជូនចាស់ថាពេលដែលយើងកំពុងតែធ្វើយុទ្ធនាការចាក់វ៉ាក់សាំង COVID-19គឺយើងធ្វើស្របគ្នាទន្ទឹមគ្នាជាមួយនឹងការវាយលុកនៃវីរុស COVID-19 ទៅហើយចា៎អញ្ចឹងឡើយនេះត្រូវចាប់ឲ្យបានណា
មានន័យថាបរិយមានការរៀបត្បាតនេះទៅហើយប៉ុន្តែយើងយកវ៉ាក់សាំងមកចាក់ទន្ទឹមគ្នាអញ្ចឹងការចម្លងនៃវីរុស COVID-19 បាទខ្ញុំសូមអនុញ្ញាតជំរាបជូនហើយសូមរំលឹកហើយរំលឹកទៀតការចាក់វ៉ាក់សាំង COVID-19 រួចហើយមិនមែនថាយើងអត់ឆ្លងទេគឺត្រូវតែបន្តនៅការប្រុងប្រយ័ត្ន3កុំនិង3ការពារឥឡូវមានជនមួយចំនួនលើកទៀតហើយក្រសួងចេះតែថា3កុំ3ការពារប៉ុន្តែមិនបានពន្យល់ច្បាស់ខ្ញុំយល់ថាអ្នកនិយាយនេះប្រហែលជាគាត់មិនបានតាមដាននៅការផ្សព្វផ្សាយប្រព័ន្ធបណ្ដាញអីផ្សេងៗដែលគេដឹងគ្រប់ក្រាក់គ្រប់គ្នានេះចារហូតទៅដល់មានការរៀបចំឲ្យទៅជាពាក្យស្លោកមួយថា3កុំ3ការពារសម្រាប់ងាយស្រួលទៅដល់បងប្អូនប្រជាពលរដ្ឋគាត់ចង់ចាំចាអញ្ចឹងខ្ញុំសូមរំលឹកម្ដងទៀតថាស្អីទៅ3ការពារកុំឲ្យគាត់ថាអត់ដឹងថានឹងស្អី3ការពារពាក់ម៉ាស់នេះកំពុងពាក់គ្រប់គ្នានេះចាពាក់ម៉ាស់តែពាក់ឲ្យត្រូវមិនមែនពាក់នៅក្រុមចការទេមីងណាទៅពាក់ឲ្យចិត្តចាហើយកំប៉ះអាទីម៉ាស់នេះកាលណាយើងប៉ះទៅវានឹងមានការចម្លងបើសិនបើដៃយើងនេះអត់ស្អាតអញ្ចឹងទី2អីការពារអាហ្នឹងការពារទី1ការពារទី2លាងដៃដៃនេះលាងមួយអីមួយសាប៊ូហើយទឹកស្អាតឬក៏បើសិនបើយើងទៅណាទៅណីបើយើងនៅផ្ទះទេយើងលាងសាប៊ូនិងទឹកស្អាតទៅចាតែបើថាយើងធ្វើដំណើរទៅណាត្រូវមានអកលជាប់កប៉ៅយើងទៅចាយើងកាន់អីចាប់អីយើងបាញ់លាងដៃយើងនឹងទៅប៉ុន្តែនៅពេលដែលយើងទៅដល់កន្លែងដែលមានទឹកមានសាប៊ូឆាប់លាងដៃយើងជាមួយទឹកជាមួយសាប៊ូទៅចាដើម្បីឲ្យផ្ទះហើយលាងឲ្យបានញឹកញាប់ចាក្នុងមួយថ្ងៃហ្នឹងគេថា20 30ដងអញ្ចឹងទៅឲ្យបានញឹកញាប់អញ្ចឹងទៅ20ដងអីអញ្ចឹងទៅណាហ្នឹងហើយជាពិសេសកុំភ្លេចមុននឹងយកដៃយើងប្រប៉ះមុខមាត់យើងភ្នែកយើងច្រមុះយើងនេះគឺដាច់ខាតត្រូវតែលាងសិនបើយើងមិនលាងទេយើងយកដៃយើងមកញីភ្លាមបើដៃយើងប៉ះជាមួយនឹងវីរុសមិនបាច់ចាំថាកូវីដទេប៉ះមេរោគអីក៏ដោយក៏វាឆ្លងមកនឹងសរីរាង្គរបស់យើងដែរហ្នឹងទី2ការពារទី2ការពារទី3គឺអីគឺរក្សាគម្លាតសวัสดิភាពចាថ្ងៃនេះនេះឈោចិត្តគ្នានេះចាណាប៉ុន្តែដោយសារគាត់នៅផ្ទះជាមួយគ្នាអីមិនដឹងទេចាដែលគាត់ទុកចិត្តគ្នាគាត់ណាប៉ុន្តែការដែលទុកចិត្តគ្នាឯងនឹងឯងក៏ជាកត្តាមួយជំរុញឲ្យមានការចម្លងដល់យើងចេះគិតថាអត់អីទេអត់អីទេអត់អីទេប៉ុន្តែធៀបពិតចាមានបុគ្គលដែលគាត់ផ្ទុកនៅវីរុស COVID-19 ហើយគាត់អត់ដឹងដល់មកចិត្តគ្នាបើបានពាក់ម៉ាស់ជាងគ្រាន់បានតិចតែបើប៉ះពាល់គ្នាអាចវីរុសនោះវាជាប់ជាមួយដៃយើងហើយដៃយើងអត់បានលាងទៀតមកប៉ះនឹងមុខមាត់របស់យើងវានឹងមានការចម្លងហើយអញ្ចឹងការរក្សានៅគម្លាតសុវត្ថិភាពឲ្យឆ្ងាយពីគ្នានេះគឺជាការចាំបាច់គឺយ៉ាងតិចណាក៏ឲ្យបាន1ម៉ែត្រកន្លះដែរចា1ម៉ែត្រកន្លះឡើងលើចានឹងគឺជា3ការពារ3កុំដែលជាចំណុចដែលយើងទាំងអស់គ្នាមិនទាន់អនុវត្តបានល្អនៅឡើយទេតែតាមការសង្កេតរបស់ខ្ញុំកន្លងមកនេះកុំទៅណា3កុំហ្នឹងណាកុំទៅកន្លែងដែលគេបិទចិត្តណាពូជាពិសេសពូចាកន្លែងបិទចិត្តចុះចិត្តហ្នឹងពូមែនទេណាចាកុំទៅកន្លែងដែលបិទចិត្តខ្ញុំនិយាយបិទចិត្តចឹងដឹងហើយចាកន្លែងណាដែលបិទចិត្តហ្នឹងចាអូកុំទៅណាទៀតកន្លែងដែលមានមនុស្សច្រើនចាការបង្កបរិយាកាសឲ្យមានមនុស្សម្នាច្រើនឧទាហរណ៍បុណ្យទានចាពិធីបុណ្យសពចាពិធីមង្គលការពិធីភ្ជាប់ពាក្យចាឡាក់ឡាក់ឬក៏ពិធីឡើងផ្ទះកន្លងមកនេះមានណាពូមានណាអ្នករៀបចំពិធីឡើងផ្ទះហើយចប់ពិធីឡើងផ្ទះឆ្លង10 20នាក់ឃើញទេនៅខេត្តព្រះវិហារមានហើយចូលរួមពិធីភ្ជាប់ពាក្យបងប្អូនទៅពីភ្នំពេញអាហ្នឹងអាចូលជាមួយខ្ញុំនិយាយមិញគ្នាឯងទេមិនអីទេបងប្អូនឯងទេវាអត់អីទេមានអីអញ្ជើញគាត់ទៅអ្នកភ្នំពេញហ្នឹងគឺមានផ្ទុកនៅវីរុសដែលគាត់អត់ដឹងគាត់ទៅចូលរួមពិធីបានចម្លងនៅព្រះវិហារហ្នឹងតែម្ដងឃើញទេនៅសាអែមចាអញ្ចឹងនេះគឺជាចំណុចកុំទី2កុំទី3កុំអីជួបគ្នាជាបឋមដូចខ្ញុំអញ្ចឹងមកជួបមីងអញ្ចឹងពីមុនយើងជួបទៅយើងទៅចិត្តយើងចាប់ដៃយើងអីចឹងតែឥឡូវអត់ទេសុំឈរ1ម៉ែត្រកន្លះជំរាបសួរទៅចាអានេះជាប្រពៃណីល្អណាស់របស់ខ្មែរយើងចា
ែលយើងអនុវត្តដោយមិនមានការប៉ះពាល់គ្នានោះទេអញ្ចឹងនេះគឺជា3ការពារនិង3កុំដល់ឡែកអឺយើងបានឃើញហើយថាហេតុអីបានជាការឆ្លងវានៅតកើអ្វីដែលសំខាន់វាក់សាំងចាក់ទៅហើយវាក់សាំងវាត្រូវការពេលវេលាមួយសម្រាប់ការឆ្លើយតបចា៎ហើយវាក់សាំងនេះអ្នកខ្លះថាអូវាក់សាំងចិនមិនមានប្រសិទ្ធភាពវាក់សាំងអាមេរិកបានវាប្រកែវាក់សាំងអានឹងចូលរឿងដែលខ្ញុំបានលើកឡើងបំបញ្ញមិនទៀតហ៎ចា៎យើងមើលឃើញតែភាពហើយថាអឺងងឹតមកខាងយើងមិនមើលឲ្យបានគ្រប់ជ្រុងជ្រោយខ្ញុំសូមអនុញ្ញាតជំរាបជូនថាមុននឹងអង្គការសុខភាពពិភពលោកគេដាក់នៅវាក់សាំងទាំងអស់មិនទាំងអស់ទេអត់ទាន់អស់ទេចាប៉ុន្តែមានវាក់សាំងមួយចំនួនដូចជា Pfizer ដូចជា Moderna ដូចជា Johnson & Johnson ដូចជា AstraZeneca ដូចជា Sinopharm ដូចជា Sinovac វាក់សាំង6មុខនេះចាគឺអង្គការសុខភាពពិភពលោកដែលយើងហៅថា WHO ហើយអ្នកខ្លះហៅតែឈ្មោះ WHO មិនត្រូវហងវាទៅជា WTO WTO អានឹង World Trade Organization WHO គឺ World Health Organization សូមនិយាយបានច្បាស់ផងចាអង្គការសុខភាពពិភពលោកនេះចាលោកបានធ្វើការសិក្សាຫມត់ចត់ណាស់ទៅលើប្រសិទ្ធភាពរបស់វ៉ាក់សាំងហើយនឹងសុវត្ថិភាព2នេះប្រសិទ្ធភាពនិងសុវត្ថិភាពអញ្ចឹងវ៉ាក់សាំងអីក៏ដោយទោះបីជាវ៉ាក់សាំង Sinopharm Sinovac Pfizer Johnson & Johnson AstraZeneca ឬក៏ Moderna ចា៎គឺសុទ្ធតែជាវ៉ាក់សាំងដែលមានប្រសិទ្ធភាពមានសុវត្ថិភាពប្រើប្រាស់នៅលើមនុស្សចា៎ដូច្នេះហើយបានជាអង្គការសុខភាពពិភពលោកគេបានដាក់បញ្ចូលទៅក្នុងបញ្ជីប្រើប្រាស់បន្ទាន់ចា៎អញ្ចឹងនៅកម្ពុជាវ៉ាក់សាំង3មុខហើយដែលយើងបានប្រើប្រាស់ទី1គឺ Covishield ដែលជាប្រភេទដែលយើងស្គាល់ប្រភេទថា AstraZeneca តែវាជាវ៉ាក់សាំងមួយដែលទទួលអាជ្ញាប័ណ្ណផលិតពីប្រទេសអង់គ្លេសពី AstraZeneca នៅអង់គ្លេសមកផលិតនៅប្រទេសឥណ្ឌាដែលគេដាក់ឈ្មោះថា Covishield យើងក៏មានប្រើប្រាស់ Sinopharm យើងក៏មានប្រើប្រាស់ Sinovac ហើយបច្ចុប្បន្ននេះយើងនៅប្រើប្រាស់ Sinopharm និង Sinovac ច្រើនចា៎អីហេតុអីមិនញញប្រើច្រើនអ្នកខ្លះថាអូយមិនបានទៅទិញទៅពីចិនមួយមិនក៏អាមេរិកអីមិនទិញមិនមិនចង់ទិញទេតែទិញវាមិនបានចាអានឹងសុំអនុញ្ញាតជំរាបជូនចឹងចាហើយវ៉ាក់សាំងនេះដោយសារវាមានប្រសិទ្ធភាពគុណភាពដូចតែគ្នាអញ្ចឹងប្រសិនបើសាធារណរដ្ឋប្រជាជនដែលលោកមានចំណងតាក់ទងមានទំនាក់ទំនងល្អដែលជាមិត្តដ៏ល្អរបស់កម្ពុជានេះចាតាមរយៈការខិតខំរបស់សម្ដេចនាយកជួរនាយករដ្ឋមន្ត្រីនេះយើងក៏ទទួលបានវ៉ាក់សាំងនេះដើម្បីយកមកចាក់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋចា៎តែចុះបើយើងមិនទៅទិញពីចិនយើងទៅទិញពីណាបើប្រទេសធំធំមួយចំនួនចា៎គាត់ផលិតមកគាត់ចាក់ជូនប្រជាពលរដ្ឋគាត់សិនក៏អត់មានលក់ទៅឲ្យប្រទេសណាគាត់ចាក់ឲ្យប្រជាពលរដ្ឋគាត់សិនណាអានឹងបើចូលនិយាយមួយម៉ាត់ទៀតថា selfie មានន័យថាអាត្មានិយមអាចំណុចហ្នឹងឯងដែលអង្គការសុខភាពពិភពលោកជាពិសេស COVAX មជ្ឈមណ្ឌល COVAXគេតែងតែធ្វើការអំពាវនាវសូមឲ្យបណ្ដាប្រទេសដែលមានធនធានបណ្ដាប្រទេសដែលអភិវឌ្ឍបណ្ដាប្រទេសដែលមានលទ្ធភាពផលិតវ៉ាក់សាំងនេះសូមឲ្យមានការចែកចាយវ៉ាក់សាំងចូលមកក្នុងមជ្ឈមណ្ឌលកូវាដើម្បីឲ្យមជ្ឈមណ្ឌលកូវានេះធ្វើការចែកចាយទៅដល់បណ្ដាប្រទេសដែលមិនមានលទ្ធភាពនៅក្នុងការទិញខ្លួនឯងឬក៏មានលទ្ធភាពទិញតែវាតិចតួចដើម្បីអីដើម្បីចំណុចតែមួយទេគឺ equityin access to vaccine មានន័យថាទៅលើចំណុចតែមួយទេគឺភាពស្មើគ្នានៃការទទួលបាននៅវ៉ាក់សាំងនៅក្នុងបរិបទនៃការប្រយុទ្ធឆាំងទៅនឹង COVID-19 បើសិនមកយើងចាក់តែម្នាក់ឯងប្រទេសផ្សេងគេអត់ចាក់តែប្រទេសផ្សេងគេវាមិនរីកត្បាតហើយចូលយូរមិនឆាប់វាមិនចូលមកប្រទេសឯងមិនក៏ដែរចាការចំណុចហ្នឹងឯងដែលគេរុញច្រានធ្វើម៉េចឲ្យការប្រើប្រាស់សាំងបាក់សាំងនេះគឺឲ្យបានទៅតាមបណ្ដាប្រទេសនៅលើសកលលោករបស់យើងដើម្បីអីដើម្បីឲ្យបង្កើតបាននូវភាពស្មននៅទូទាំងសកលលោកនេះតែម្ដងហើយដែលយើងឆាប់បានឈានវិលត្រឡប់ទៅរកការរស់នៅធម្មតាហើយនឹងឲ្យជំរុញឲ្យមានការងើបឡើងវិញនៅសេដ្ឋកិច្ចសកលលោកក៏ដូចជាសេដ្ឋកិច្ចនៅតាមបណ្ដាប្រទេសនីមួយៗបើឡែកនៅកម្ពុជាការកើនឡើង
នៃជំងឺ Covid-19 ហើយក៏ដូចជាកណ្ដាលស្លាប់ដែលមិនសមមិញនេះដូចជាចាញ់មិនសមមិញគឺប៉ុណ្ណឹងហ្នឹងមិនសមមួយថ្ងៃគឺ22អ្នកទៀតហើយណា22អ្នកទៀតហើយអញ្ចឹងឡើយនេះខ្ញុំសូមអនុញ្ញាតជំរាបជូនណាថាការអនុវត្តនៅវិធានការរបស់យើងគឺនៅខ្វះវិធានការបានដាក់ចេញហើយប៉ុន្តែការអនុវត្តគឺអត់ទាន់បានត្រឹមត្រូវហើយជាពិសេសបងប្អូនប្រជាពលរដ្ឋក៏ហាក់ដូចជាមានជំនឿទុកចិត្តចាទៅលើខ្លួនឯងចាហើយម្យ៉ាងវិញទៀតគាត់គិតថាប្រហែលជាមិនអីទេដូចខ្ញុំនិយាយដូចខាងដើមអញ្ចឹងណាបាទខ្ញុំចាក់បានវ៉ាក់សាំងពីមជ្ឈលហើយអាពីមជ្ឈលហ្នឹងខ្ញុំលែងអីហើយខ្ញុំលែងឆ្លងលែងអីហើយចាហើយអញ្ចឹងគាត់មិនមានការប្រើប្រាស់ម៉ាស់មានន័យថាវិធានការ3ការពី3កុំដែលខ្ញុំបានលើកឡើងមិនមិញគាត់ធ្វើអត់បានចាគាត់ធ្វើអត់បានអញ្ចឹងការចម្លងវាមាននៅពេលដែលឆ្លងទៅគាត់ក៏ទៅណាជាពិសេសគឺក្មេងៗក្មេងនេះមិនក្មេងហ្មងនេះណាក្មេងហ្នឹងក៏ល្បាក់មនុស្សធំដែរចាតែគាត់មានចាស់ចាស់នៅផ្ទះសំដែងមកគាត់ចាហើយចាស់ចាស់យើងដឹងហើយគាត់មិនសូវទៅណាទេបើអញ្ចឹងគាត់លើកឡើងថាអីខ្ញុំនៅផ្ទះសោះណាមីចាស់ចាស់ណាអាយុ60ឆ្នាំ70ឆ្នាំគាត់ថាខ្ញុំនៅផ្ទះសោះហេតុអីខ្ញុំមានកូវីដឃើញទេអាសំនួននេះយើងត្រូវដឹងហេតុអីបានគាត់មានកូវីដបើគាត់អត់ដើរទៅណានេះយើងរាល់គ្នានេះដែលជាអ្នកដើរនេះទៅក្រៅទៅប្រកបរបររកស៊ីទៅផ្សារទៅកន្លែងបិទចិត្តណាទៅកន្លែងដែលមានមនុស្សច្រើនឡប់មកផ្ទះវិញភ្លេចខ្លួនសួរសុខទុក្ខម៉ែសួរសុខទុក្ខលោកតាលោកយាយខ្លួនឯងមានវីរុសអត់ពាក់ម៉ាស់អត់លាងដៃអត់អីចូលទៅជួបគេកៅជាមួយគាត់និយាយជាមួយគាត់អត់ទឹកមាត់យើងនេះវាខ្ទាតទៅលើគាត់អញ្ចឹងវីរុសនឹងវាហក់ទៅភ្លាមដោយសារគាត់ជាវ័យចាស់យើងហៅថាគេបើយើងនិយាយភាសាបច្ចេកទេសគេថា high risk population ជាក្រុមដែលមានហានិភ័យខ្ពស់ក្នុងការទទួលយកនៅជំងឺនានាដោយសារវ័យគាត់ចាស់សរីរាង្គស្មាតោសខ្ញុំនិយាយជាក់ស្ដែងទេកាលណាគាត់វ័យគាត់ចាស់សរីរាង្គរបស់គាត់ក៏វាចាស់ដែរកោសិកាក៏វាចាស់ដែរហើយអញ្ចឹងការបង្កើតនៅអង្គបដិបកនេះក៏វាចាស់ទៅតាមនឹងដែរអញ្ចឹងវាមានភាពងាយស្រួលសម្រាប់វីរុស COVID-19 នៅក្នុងការវាយលុកចូលទៅក្នុងសរីរាង្គគាត់ណាស់អញ្ចឹងហើយបានជាយើងត្រូវតែការពារហើយការដែលឆ្លងទៅគាត់នេះអ្នកស្លាប់កន្លងមកនេះចាភាគច្រើនគឺជាជនដែលមានវ័យចាស់ចាហើយមួយចំនួនចាខ្ញុំអត់ទាន់មានតួលេខច្បាស់លាស់ទេប៉ុន្តែតាមការសាកសួរនៅតាមបណ្ដារាជធានីខេត្តមួយចំនួនថាពួកគាត់នៅពេលនោះនៅពេលដែលយើងកំពុងតែយុទ្ធនាការស្រោចវ៉ាក់សាំងនៅរាជធានីភ្នំពេញដែលវ៉ាក់សាំងនេះចាយើងក្នុងពេលតែមួយយើងមិនអាចទៅទិញវ៉ាក់សាំងឲ្យបាន10លានដូតែម្ដងទេថានឹងសុំមេត្តាយោគយល់ហើយសុំបងប្អូនជាប្រវត្តិលោកមេត្តាយល់ឲ្យច្បាស់លើបញ្ហានេះគឺវាទិញវាត្រូវបានតាមដំណាក់កាលពីព្រោះរោងចក្រផលិតនោះក៏វាមានកម្រិតនេះដែរហើយគេមិនលក់ឲ្យតែយើងទេគេលក់ឲ្យប្រទេសផ្សេងផ្សេងទៀតដែរអញ្ចឹងបើវាផលិតមានកម្រិតអញ្ចឹងគេត្រូវគិតលក់ឲ្យប្រទេសនេះប្រមាណដូលក់ឲ្យប្រទេសនោះប្រមាណដូលក់ឲ្យប្រទេសនេះប្រមាណដូចាអញ្ចឹងការដែលយើងទទួលបានវ៉ាក់សាំងមកនេះចាធ្វើឲ្យការចាក់វ៉ាក់សាំងរបស់យើងនេះគឺយើងផ្ដោតទៅលើយុទ្ធសាស្ត្រការរីករបស់សម្ដេចឯកឧត្តមរដ្ឋមន្ត្រីជាពិសេសបេះដូងនៃប្រជាជនចក្រកម្ពុជារបស់យើងហើយយើងមិនត្រូវភ្លេចថាប្រសិនបើបេះដូងនេះលែងដើរកុំនិយាយថាមកដល់ជនបទមកដល់ខេត្តកំពង់ចាមមកដល់ខេត្តកំពង់ធំគឺវាស្លាប់បាត់ទៅហើយចាអញ្ចឹងហើយបាននេះគឺជាទស្សនៈទានជាការគិតគូរខ្ពស់ណាស់របស់សម្ដេចឯកឧត្តមរដ្ឋមន្ត្រីនៅក្នុងការប្រើប្រាស់វ៉ាក់សាំងនេះស្រោចនៅរាជធានីភ្នំពេញជាបឋមដោយសារមួយទៀតការឆ្លងនៅរាជធានីភ្នំពេញនៅពេលនោះក៏មានសភាពខ្លាំងខ្លាដែរចាអញ្ចឹងកន្លែងនេះឯងដែលយើងត្រូវដឹងថាទម្រាំនឹងវ៉ាក់សាំងនេះវាបង្កើតបាននៅភាពស្មាំរយៈពេលឆ្លងគឺមានរាល់ថ្ងៃហ៎ចាហើយអញ្ចឹងសូមឲ្យបងប្អូនបើសិនមកបងប្អូននៅតែមិនបន្តឬក៏បន្តដែរតែមិនគ្រប់គ្រាន់មិនគ្រប់ជុំជ្រោយមិនបានត្រឹមត្រូវនៅវិធានការ3ការពារនិង3កុំនេះទេការចម្លងគឺនៅតែមានហើយជាពិសេសគឺត្រូវកាត់បន្ថយឲ្យបានជាអតិបរមានៅការធ្វើដំណើររបស់យើងដែលមិនចាំបាច់ចា៎បើសិនជាមិនមានការចាំបាច់អីទេមិនបាច់ចង់ដើរទៅនេះទៅនោះអីទេ
ពីព្រោះតកណះដើរទៅខ្លួនយើងនេះមានន័យថាយើងដាក់ខ្លួនយើងនេះមានហានិភ័យនៃការជួបជាមួយនឹងវីរុសកូវីដ19ហើយចា៎ប៉ុន្តែបើសិនបើយើងគោរពបាននៅវិធានការការពារអញ្ចឹងយើងកាត់បន្ថយនៅហានិភ័យនៃការចម្លងរបស់យើងបានជាអតិបរមាចា៎អញ្ចឹងចំណុចនេះឯងតែខ្ញុំសូមគោរពអនុញ្ញាតជំរាបជូនហើយអ្នកដែលស្លាប់បាត់បង់ជីវិតមួយចំនួនតាមការសាកសួរផ្ទាល់មកទេចា៎បន្តិចទៀតយើងនឹងធ្វើការសិក្សាឲ្យបានច្បាស់លាស់ហើយខ្ញុំក៏កំពុងតែដឹកនាំនៅការរៀបចំការសិក្សានេះហើយសូមអនុញ្ញាតមិនតន់ជំរាបជូនថាយ៉ាងម៉េចឯងពីព្រោះយើងទំចាត់ចែងរៀបចំតែនៅពេលខាងមុខនេះយើងនឹងពិនិត្យមើលទៅលើលក្ខណៈនេះហើយតាមការសាកសួរជាបឋមទេចា៎មួយចំនួនធំគឺជាមនុស្សដែលមានវ័យចំណាស់ចា៎ហើយដែលគាត់រស់នៅតាមទីជនបទហើយដែលគាត់ឈឺក៏អត់ដឹងគាត់ដឹងទេដំបូងគាត់ចាប់ផ្ដើមទៅដូចជាផ្ដាសាយហៀសបោក្អោអីគាត់គិតថាគាត់ផ្ដាសាយធម្មតាគាត់អត់បានគិតពីព្រោះដូចស្អីដូចថាគាត់គិតថាគាត់បានដើរទៅណាគាត់នៅទៅផ្ទះអញ្ចឹងមានរឿងអីដែលគាត់ត្រូវឆ្លងចាកន្លែងនេះឯងដល់អញ្ចឹងគាត់នៅផ្ទះចាគាត់បានទៅស្វែងរកសេវាឬក៏ធ្វើតេស្តអីឲ្យបានតាន់ពេលវេលារហូតដល់គាត់មានបញ្ហាផ្លូវដង្ហើមមានន័យថាដល់ចាប់ផ្ដើមចាហត់ហ៎ចាប់ដើមហត់ឥឡូវខ្ញុំនិយាយទៅវាហត់ដែរតែមិនមែនកូវីដទេណាចាចាគាត់ចាប់ដើមហត់ចឹងទៅបានគាត់ចាប់ដើមទៅមន្ទីរពេទ្យហើយសូមអនុញ្ញាតជំរាបជូនថាបច្ចុប្បន្ននេះវីរុសស្អាតបំផ្លាញថ្មីនេះវាបានធ្វើចរាចរជាពិសេសគឺពពួកអាល់ហ្វាពពួកអាល់ហ្វានេះយើងបានរកឃើញហើយនៅតាមចំណោមបងប្អូនយើងដែលគាត់មានការឈឺគឺកូវីដ19នេះគឺយើងរកឃើញហើយហើយក្រសួងសុខាភិបាលក៏តែងតែជំរាបជូនដែរលោកបញ្ញានេះហើយសម្រាប់វីរុសដេតាក៏យើងរកឃើញតែសម្រាប់បងប្អូនដែរធ្វើដំណើរមកពីក្រៅប្រទេសដែលយើងធ្វើឃើញនេះណាចា៎ហើយអញ្ចឹងថ្ងៃនេះសូមអនុញ្ញាតជំរាបជូនថាសូមឲ្យចូលរួមទាំងអស់គ្នាមិនអាចថាអូខ្ញុំមិនបាច់ធ្វើទេរងចាំតែអាជ្ញាធររងចាំតែនេះរងចាំតែនោះអត់ទេដំណាក់កាលនេះគឺបុគ្គលជាមួយនឹងក្រុមគ្រួសារជាពិសេសនេះសហគមន៍នេះគាត់ត្រូវតែមានចំណេះដឹងហើយគាត់ត្រូវតែចូលរួមអនុវត្តនៅវិធានការការពារហើយជាពិសេសបុគ្គលម្នាក់ម្នាក់ត្រូវទទួលខុសត្រូវលើសុខភាពខ្លួនឯងចាឈឺជាគឺនៅលើខ្លួនឯងសុខភាពល្អមិនល្អគឺនៅលើខ្លួនឯងចាបើយើងមិនប្រតិបត្តិតាមនៅវិធានការការពារយើងឈឺចាតែបើយើងប្រតិបត្តិនៅវិធានការការពារយើងកាត់បន្ថយបានជាអតិបរមានៅហានិភ័យនៃការចម្លងនៅវីរុសកូវីដ19ចាចំពោះអាហ្វានៅដានការនៅកម្ពុជានេះគឺគ្រាន់តែប្រកបករណីហើយតើម្ដងទល់មកពេលនេះតើមានករណីជាបានជាស្បែកស្បាក់អីទេចាខ្ញុំសូមអនុញ្ញាតជំរាបជូនថាក្រសួងសុខាភិបាលធ្លាប់បានចេញជូននៅសេចក្តីជូនព័ត៌មានហើយខ្ញុំមិនបាច់ចាំរំលឹកឡើងវិញទេបងប្អូនយើងអាចយកសេចក្តីជូនព័ត៌មានយកមកមើលប៉ុន្តែបើតាមការចាំរបស់ខ្ញុំមកដល់ពីសប្តាហ៍មុននេះចាដែលក្រសួងសុខាភិបាលចេញនៅសេចក្តីជូនព័ត៌មាននេះគឺមាន75ករណីទៅហើយចាប្រភេទ data តែ75នេះគឺនាំចូលទេណានាំចូលដែលយើងរកឃើញទេហើយបើតាមលទ្ធផលវិភាគរបស់ជាស្ថាប័នប៉ាសទ័រកម្ពុជាចា alpha នេះក៏យើងរកឃើញ100ករណីរួចទៅហើយចា100ករណីទៅហើយក៏ប៉ុន្តែយើងមិនទាន់ឃើញនេះតាមរបាយការណ៍ទេណាយើងមិនទាន់ឃើញរបាយការណ៍ណាដែលបញ្ជាក់ថារកឃើញប្រភេទ data នេះនៅក្នុងចំណោមអ្នកដែលឈឺមកសម្រាប់ប៉ុតទេប៉ុន្តែយើងក៏មិនត្រូវមានហៅថាអារម្មណ៍សុខភាពពេកដែរចំពោះពពួក virus covid-19 នេះនិយាយដូចនេះអ្នកខ្លះគាត់បដោតថាគិតតែពីរឿង data គាត់ភ្លេចខ្ញុំសូមអនុញ្ញាតជំរាបជូនណាទោះអាល់ហ្វាក៏ដោយដេតាក៏ដោយបេតាក៏ដោយចាហ្គាម៉ាក៏ដោយពីព្រោះវាមានអាវីរុសដែលគេយកចិត្តទុកដាក់ចាតែនៅកម្ពុជាយើងយើងឃើញតែពីរហ្នឹងទេអាល់ហ្វានិងដេតាអញ្ចឹងទោះបីជាដេតាក៏ដោយអាល់ហ្វាក៏ដោយក៏វាជាប្រភេទវីរុសកូវីដ19ចាអញ្ចឹងអត់មានអីមិនមែនថាអូឥឡូវដេតាយើងត្រូវបដូរទៅធ្វើអញ្ចឹងវិញអាពពួកអាល់ហ្វាទៅធ្វើអញ្ចឹងអត់ទេវិធានការគឺដូចតែគ្នាទេចាអញ្ចឹងសូមឲ្យបន្តអនុវត្តទៅចាគេហៅថាវិធានការដែលមិនប្រើប្រាស់អសត់នោះ
non pharmaceutical intervention ចាមានន័យថា3ការពារ3កុំគឺជាយានទី1ឯងជាវិធានទី1ឯងដែលបានដាក់ចេញចឹងត្រូវតែរួមគ្នាអនុវត្តខ្ញុំជឿថាប្រសិនបើបងមូនទាំងអស់អនុវត្តនឹងបានណាខ្ញុំជឿថាយើងថយចុះមកថយចុះតែម្ដងប៉ុន្តែឥឡូវសំខាន់ការជួបជុំគ្នានៅកមានអាកន្លែងបិទចិត្តនឹងវានៅតែទៅចាការចាប្រមូលផ្ដុំគ្នាគឺនៅតែមានការថាហៅគ្នាមកជួបជុំគ្នាចឹងវានៅតែមានចាអញ្ចឹងឡើយនេះឯងដែលយើងត្រូវតែចូលរួមទាំងអស់គ្នាហើយត្រូវតែកាត់ផ្ដាច់នៅការចំណងបន្តហើយធ្វើម៉េចអ្វីដែលបានឆ្លងហើយនេះយើងខិតខំគេហៅថា suppress the transmission មានន័យថាត្រូវបង្ក្រាបហើយកុំនិយាយរឿងលុបបំបាត់ណាលុបអត់បានទេពេលនេះលែងលុបហើយចាមានតែវិធីមួយគឺបង្ក្រាបទាញវាថយក្រោយកុំឲ្យវាទៅមុខទាញវាថយក្រោយបន្តវិធានការការពារយើងរៀនរស់ជាមួយនឹង virus វត្តមាននៃ virus covid 19ចាក់វ៉ាក់សាំងឲ្យបាន2 dose គ្រប់ dose គ្រប់គ្នាទៅបន្តអនុវត្តនៅវិធានការការពារហើយប្រកបរបររស់ស៊ីទទួលទានជាធម្មតានេះឯងដែលជាវិធានដែលយើងកំពុងតែឈ្មោះតរកការធ្វើម៉េចសកាត់ឲ្យជាប់នៃការចម្លងនេះកុំឲ្យវាឆ្លងហួសពីបន្ទាត់ក្រហមរបស់យើងកាលណាឆ្លងហួសពីបន្ទាត់ក្រហមយើងពិបាកឃុំណាស់ឃុំមែនតើបាទមិនថាបច្ចុប្បន្ននេះយើងមិនទាន់ឈានបច្ចុប្បន្ននេះមិនទាន់ទេចាមិនទាន់ប៉ុន្តែយើងនៅបន្ទាត់ក្រហមហ្នឹងណាចាខ្ញុំសូមជម្រាបជូនយើងនៅបន្ទាត់ក្រហមហើយតែបើយើងមិនឆាប់ភ្ញាក់រលឹកខ្ញុំធ្លាប់ផ្ញើសារជាច្រើនហើយបើយើងទាំងអស់គ្នាមិនភ្ញាក់រលឹកនៅពេលនេះទេមិនយូរមិនឆាប់យើងនឹងជួបប្រទះនៅមហន្តរាយសុខភាពសាធារណៈដែលយើងទាំងអស់គ្នាមិនចង់ឃើញទេយើងអត់ចង់ឃើញទេដូច្នេះបានជាឥឡូវយើងខិតខំទន្ទឹមនឹងការខិតខំរបស់រាជរដ្ឋាភិបាលទន្ទឹមនឹងការខិតខំរបស់ក្រសួងសុខាភិបាលនិងអាជ្ញាធរមូលដ្ឋានសកម្មភាពរបស់យើងនេះអ្វីដែលជាកត្តាសំខាន់គឺការចូលរួមរបស់បងប្អូនជាប្រវត្តិចា៎សូមឲ្យគាត់ចូលរួមឲ្យបានសសកសម្មទៅលើវិធានការនៃការការពារនេះឲ្យបានគ្រប់គ្រប់គ្នាចា៎លោកជំទាវសូមតែមួយសម្ួរចុងក្រោយទេដែលសារតែបច្ចុប្បន្ននេះគឺយើងរៀបរដ្ឋាភិបាលដើម្បីបង្ការឲ្យរកឃើញលឿននៃជំងឺ Covid 19គឺយើងប្រើឧបករណ៍តេស្តរហ័សនឹងដូច្នេះអាចជំរាបជូនបានទេគឺប្រជាប្រុសក៏យល់ច្រឡំថានៅតាមទីប្រវត្តិយើងប្រើតេស្តរហ័សហើយគិតជាថវិកាសំលោកជំទាវជួយជំរាបចំណុចហ្នឹងហើយមួយទៀតបានប្រជាពលរដ្ឋឥឡូវចាប់ផ្ដើមនិយាយតតគ្នាថាពេលដែលយើងប្រើតេស្តរហ័សហ្នឹងតេស្តលើកទី1វិជ្ជមានពេលដែលបាត់រោគសញ្ញាអវិជ្ជមានលើកទី3នៅអវិជ្ជមានតែដល់ពេលគាត់ទៅតេស្តគាត់បែរជាចម្លងជំងឺទៅដឹងម្ដាយគាត់តើនឹងគាត់ចោះអាចជាចម្លងពេលដែលអស់រោគសញ្ញាចម្លងទៅឬក៏មកពីគាត់ឆ្លងពីអ្នកផ្សេងចាសសូមអរគុណចំនួននេះគឺជាចំនួន2ទី1រឿងតម្លៃទី2រឿងថាហេតុអីម្ដងធ្វើតេស្តឃើញម្ដងធ្វើតេស្តមិនឃើញរឿងតម្លៃតម្លៃនេះខ្ញុំធ្លាប់បានពន្យល់ហើយចាបើយើងប្រើប្រាស់សេវារដ្ឋចាចាហើយយើងចឹងថាចូលមន្ទីរពេទ្យជាតិមិនមែនរដ្ឋទេមន្ទីរពេទ្យជាតិក៏រដ្ឋដែរប៉ុន្តែមន្ទីរពេទ្យជាតិមួយចំនួនគាត់ជារដ្ឋបាលសាធារណៈចាចាជាគាត់ដើរនៅក្នុងគេហៅថារដ្ឋបាលសាធារណៈហើយចឹងគាត់ត្រូវការរកចំណូលរួមគាត់ដើម្បីយកប្រាក់នឹងយកមកប្រតិបត្តិការនៅក្នុងមន្ទីរពេទ្យគាត់ឡើងវិញចារដ្ឋឧបត្ថម្ភមួយចំណែកតែប្រតិបត្តិការនៅមន្ទីរពេទ្យគាត់ជាអ្នករ៉ាប់រងខ្លួនគាត់អញ្ចឹងបើសិនបើយើងមិនចូលរួមថាឥឡូវខ្ញុំលើកអំពី Rapid Test ខ្លួនលើនេះរឿងតម្លៃ Rapid Test ចា Rapid Test គាត់ទៅទិញ Rapid Test យកមកប្រើហើយចុះបើសិនបើ Free គ្រប់តែគ្នាទៅមន្ទីរពេទ្យហ្នឹងมันអន្តរាយចាគាត់មានថវិកាណាដើម្បីយកមកប្រតិបត្តិការឡើងវិញទន្ទឹមនឹងពេលដែលគាត់ត្រូវបំពេញតួនាទីជាហៅថារដ្ឋបាលសាធារណៈចា៎អញ្ចឹងកន្លែងនេះក្រសួងសុខាភិបាលក៏ដូចជាគណៈកម្មការអន្តរក្រសួងក៏បានសម្រេចឲ្យមន្ទីរពេទ្យរដ្ឋមួយចំនួនដែលជាមូលដ្ឋានសាធារណៈនេះចា៎រដ្ឋបាលសាធារណៈនេះគាត់អាចយកថ្លៃនៅក្នុងកម្រិតមួយក៏ជាតម្លៃដែលវាសំលមមដែលអាចទូទាត់បានទៅលើការទិញរ៉ាពីតេសទិញតេសរហ័សក៏ដូចជាសម្ភារៈអីផ្សេងផ្សេងព្រោះមិនយកតេសមកយកទៅធ្វើតេសទេបើមិនចឹងឆ្លងគ្រូពេទ្យងប់ហើយចាអញ្ចឹងវាត្រូវពាក់វាត្រូវធ្វើអីវាមានប្រដាប់ប្រដាអីវាច្រើនចាអញ្ចឹងនេះគឺជាចំណ ্লাই មួយដែលខ្ញុំសូមអនុញ្ញាតជម្រាបជូន
ទី2និយាយពីរឿងថាបាត់រោគសញ្ញាហើយមិនក៏ម្ដងធ្វើឃើញម្ដងធ្វើមិនឃើញខ្ញុំបើខ្ញុំចង់ចាំខ្ញុំក៏ធ្លាប់បានពន្យល់រួចហើយដែរទៅលើចំណុចនេះទី1យើងត្រូវប្រកាសថារ៉ាពីតេសគឺជាតេសដែលមានការទទួលខុសត្រូវក្នុងស្ថាប័នបើសិនបើយើងទៅយកឧបករណ៍តេសរហ័សដែលមានការទទួលខុសខ្ញុំសូមអនុញ្ញាតជំនួសជូនថាយកជាកម្មបានទេចា៎អានោះទី1ណាទី2រឿងថាម្ដងមើលឃើញម្ដងមើលមិនឃើញក្រោយពីគាត់បាត់រោគសញ្ញាចា៎កន្លែងនេះវាពាក់ព័ន្ធទៅនឹងលើសរីរាង្គរបស់គាត់ហើយខ្ញុំក៏ធ្លាប់ពន្យល់ដែរនៅពេលដែលវារុយវាយលុកទៅក្នុងសរីរាង្គរបស់គាត់ចា៎នៅពេលដែលចេញចាប់ផ្ដើមថ្ងៃទី5ទី7ឥឡូវអាវារុយបំផ្លាញថ្មីនេះយូរទៀតណាគេហៅថាអាដំណាក់ការសង្ងំរបស់វារុយនេះយូរជាងឥឡូវទៀតឥឡូវដល់ដល់ថ្ងៃទី10ទី13ឯណានោះបានមើលឃើញទៀតចា៎ឥឡូវហ្នឹងឯងការសម្គាល់របស់ក្រុមគូប៉ៃនេះចា៎ហើយអញ្ចឹងនៅពេលដែលវារីសកំពុងតែពុះគនត្រូលនៅក្នុងសរីរាង្គរបស់យើងហើយសរីរាង្គរបស់យើងក៏កំពុងតែពុះគនត្រូលនៅក្នុងការវាយបកតបតជាមួយនឹងវីរុស COVID-19 នៅពេលនោះគឺយើងមើលឃើញហ่ะប៉ុន្តែនៅពេលដែលព្យាបាលមករយៈទៅវីរុសនោះវាអន់បើវាមិនអន់មិនមែនបាត់រោគសញ្ញាទេចាបើសិនជាអត់អន់រោគសញ្ញាគឺនៅមានហើយចាប៉ុន្តែដោយសារស្ថានភាពបើយើងនិយាយវាសាមញ្ញឬស្ដាប់ថាសរីរាង្គរបស់គាត់បានវាយឈ្នះនៅវីរុស COVID-19 ដែលធ្វើឲ្យវីរុស COVID-19 មានការថមថយនៅឥទ្ធិពលរបស់វាអញ្ចឹងហើយបានធ្វើឲ្យគាត់មានការបាត់រោគសញ្ញាអញ្ចឹងនៅពេលដែលបាត់រោគសញ្ញាដល់ដំណាក់កាលណាមួយនោះធ្វើតេស្តអត់ឃើញទេចាចាចុះឥឡូវធ្វើអត់ឃើញចាប់តែប្រហែលថ្ងៃក្រោយមិនក៏ធ្វើឃើញខ្ញុំសូមអនុញ្ញាតជំរាបជូនណាវិជាសាស្ត្រគេបាននិយាយហើយចា៎នៅពេលដែលអ្នកជំងឺហ្នឹងបានពិនិត្យទៅឃើញថាជាសះស្បើយហើយទៅតាមនីតិវិធីព្យាបាលបច្ចេកទេសត្រឹមត្រូវនេះចា៎ការរកឃើញនៅក្នុងរយៈពេល10ថ្ងៃក្រោយ12ថ្ងៃក្រោយឬក៏3សប្តាហ៍ក្រោយទីហោចឹងណាក្រោយពីគាត់ជាខ្ញុំនិយាយពីក្រោយពីគាត់ជាគឺជាការរកឃើញនៅសម្បករបស់វីរុសដែលបានបាត់នៅឥទ្ធិពលរបស់វាហើយនេះគឺគេសង្កេតឃើញមានហើយនៅតាមបណ្ដាប្រទេសជាពិសេសគឺនៅសាធារណរដ្ឋប្រជាមិត្តចិនដែលជាប្រទេសមួយដែលឆ្លងកាត់នៅការរីករាលដាលនៃជំងឺ COVID-19 នេះមុនគេហើយក្នុងទង្វើធំទៀតរាប់ម៉ឺនអ្នកចារាប់ម៉ឺនអ្នកដែលឈឺនោះអញ្ចឹងគេសង្កេតឃើញអាហ្នឹងគេសង្កេតឃើញអាហ្នឹងអញ្ចឹងបើសិនបើបងប្អូនយើងគាត់គូពេទ្យថាជាហើយចាហើយគាត់លប់ទៅធ្វើចតលិសានៅតាមផ្ទះសម្បែងរបស់គាត់14ថ្ងៃទៀតអាហ្នឹងជានីតិវិធីចែកទេចាឥឡូវនេះយើងត្រូវតែមាននីតិវិធីមួយទៀតថាប្រហែលដោយសារដើម្បីឲ្យប្រកាសថាពួកបំផ្លាញថ្មីនេះវាមិនមានការសកម្មអីដែលធ្វើឲ្យមានការចម្លងបន្តទេអញ្ចឹងបើសិនដល់គាត់ឆែកបន្តនឹងទៀតមានការរកឃើញគាត់ត្រូវតែបន្តនៅក្នុងការចាត់ការលិខិតរបស់គាត់នេះចាគឺមិនត្រូវប៉ះពាល់មួយក្រុមគូសាយទេចាយើងត្រូវមានការប្រុងប្រយ័ត្នប៉ុន្តែអ្វីដែលជាការសំខាន់លើកឡើងសម្រាប់វិទ្យាសាស្ត្រនេះសម្រាប់វារិះបំផ្លាញថ្មីខ្ញុំអត់ទាន់ឃើញមានខៃឡូថាខ្ញុំមើលអត់អស់ព្រោះឯកសារវាច្រើនណាស់តែខ្ញុំសូមអធិស្ឋានដែរខ្ញុំនិយាយនេះខៃឡូខ្ញុំមើលអត់អស់ណាតែបើបងប្អូនថាមើលឃើញមិនក៏សូមជួយចែករំលែកនេះទៅប៉ុន្តែតាមអ្វីដែលខ្ញុំតែងតែពិភាក្សាវែងញែកហើយសួរនាំជាប់ជាប្រចាំជាមួយនៅអង្គការសុខភាពពិភពលោកនេះក៏មិនទាន់មានការបកស្រាយវែងញែកណាមួយដែលបានលើកឡើងថាក្រោយពី3សប្តាហ៍ក្រោយវិជាទៅចារកឃើញថាមានវិជ្ជមាននេះវានឹងមានលទ្ធភាពដូចការចម្លងនៅពេលដែលគាត់ឈឺដំបូងនោះទេអញ្ចឹងមានន័យថាឥទ្ធិពលរបស់វាគេហៅ virulence ឥទ្ធិពលមានន័យថាអាភាពឆ្លងរបស់វានេះគឺវាធ្លាក់ទៀបជាអតិបរមាហើយតែនិយាយដូចនេះមិនមែនយើងច្រានចោលថាវាមិនឆ្លង 100% ទេចាតែវាទៀបណាវាតិចណាអញ្ចឹងហើយមិនជាគេតម្រូវឲ្យយើងជាហើយអត់ទាន់ឲ្យប៉ះពាល់ជាមួយទៅណាទេឲ្យយើងនៅផ្ទះនៅកន្លែងនៅដាក់ខ្លួនឲ្យនៅដាច់បន្លាយខ្លួនទៅហើយតាមដានសុខភាពរបស់ខ្លួនក្នុងរយៈពេល14ថ្ងៃជាបន្តទៅទៀតចា
លោកជំទាវជាប់ទៅនឹងការចាប់អសានសម្រាប់កុមារវិញពី12ឆ្នាំដល់17ឆ្នាំវិញតើរហូតមកដល់ពេលនេះនីតិវិធីនឹងរៀបចំបែបមិនដែរជាមួយនឹងដំណើរការបែបនេះបាទចា៎អាចទៅបាក់សាំងអីដែរចា៎មុននឹងខ្ញុំឈានចូលទៅដល់ចំណុចនេះតើខ្ញុំទៅនឹកឃើញព្រោះរឿងវាច្រើនពេកចា៎ចា៎ខ្ញុំទៅនឹកឃើញចា៎មានការលើកឡើងពីម្សិលមិញនេះមានការចែកចាយបាញ់នៅកាតចាក់បាក់សាំងរួមជាមួយនឹងសាខ្ញុំសុំទូរស័ព្ទខ្ញុំទូរស័ព្ទនៅណាបងទូរស័ព្ទអ្នកទូរចាចាមានការចែកចាយនៅបណ្ដាញព័ត៌មាននោះខ្ញុំសូមអនុញ្ញាតពេលបន្តិចដើម្បីខ្ញុំបើកជូនចាដើម្បីឲ្យមានភាពច្បាស់លាស់តាមដឹងថាមានសេវាអត់ទេស្មាតភាពចាយ៉ាងនេះនេះណាខ្ញុំសូមជម្រាបជូនការចែកចាយនេះខ្ញុំមើលទៅមើលឲ្យចាប់បានប៉ុន្តែថាជាមើលមិនច្បាស់អីយ៉ាងម៉េចខ្ញុំមិនដឹងណាចាវាតាំងបងពលឺណាចាចាការចែកចាយនេះមានន័យថាគាត់បានយកកាតចាក់បាក់សាំងហើយអ្នកដែលផ្សាយនេះឈ្មោះស្លាបបកាទេវរាជចាចុះផ្សាយមកសមិញនៅម៉ោង11:23មកសមិញនេះណាគាត់ដាក់ថាចាក់វ៉ាក់សាំងប្លន់ជីវិតសុំឧបត្ថម្ភម្នាក់1ដុល្លារហើយគាត់ដាក់លេខទូរស័ព្ទសុំបងប្អូនកុំជឿនេះគឺជាល្បិចសម្រាប់ប្រមូលលុយសុំបញ្ជាក់ណាចាជាល្បិចសម្រាប់ប្រមូលលុយហើយបងប្អូនអញ្ចឹងបើសិនបើឃើញលេខនេះខ្ញុំប្រកាសលេខទូរស័ព្ទគាត់នេះ500132244បើឃើញលេខនេះសុំកុំតាក់ទងឲ្យសោះបើទេរហូតបងប្អូនបាត់គ្រប់ហើយបងប្អូនក៏មិនត្រូវចាក់តងហើយបញ្ជូនលុយទៅ account នេះដែរចា៎ពីព្រោះនេះគឺជាការប្រមូលថវិកាពីបងប្អូនប្រជាពលរដ្ឋហើយក្នុងនាមគណៈកម្មការចាក់វ៉ាក់សាំងគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងកົບខណ្ឌទូទាំងប្រទេសដែលយើងហៅអសរកាត់ថា COVID-19 នេះសុំច្រានចោលទាំងស្រុងដល់ការផ្សាយរបៀបនេះហើយយើងមិនអាចទទួលយកបានទេការចាក់វ៉ាក់សាំងខ្ញុំសូមប្រកាសឲ្យប្រកាសទៀតថាការចាក់វ៉ាក់សាំងនេះគឺផ្ដល់ជូនដោយមិនមានការបង់ថវិកានោះទេគឺជូនដោយទទេទៅថាមានទទេគឺថាទៅចាក់ដោយស្ម័គ្រចិត្តទៅហើយមិនមានការបង់លុយទេបើសិនបើមានជនណាបុគ្គលណាដែលគាត់ខ្លាញ់មិនឡំថាគាត់មិនចេះទន់ចុះហើយស្នើសុំលុយកាក់ពីបងប្អូនសុំកុំអោយហើយសុំមេត្តារាយការណ៍មកកោវកោ19ជាបន្ទាន់ឬក៏រាយការណ៍ទៅអាជ្ញាធរខេត្តឬក៏អាជ្ញាធរឃុំមកយើងមានស្រាប់ហើយគាត់អាចនឹងជួយអន្តរាគមបានតាន់ពេលវេលាអញ្ចឹងសូមមេត្តាគឺថាយើងកុំអោយតែម្ដងចាចប់គាត់មិនអាចធ្វើអីបងប្អូនកើតទេចាគឺមិនអោយលុយក្បាលយើងទេយើងទៅដកអោយគេទៅអីមិនអញ្ចឹងហ៎ចាកុំអោយហើយសូមអញ្ជើញទៅចាក់ដាក់សាំងប្រសិនបើកន្លែងណាមិនចាក់ជូនបងប្អូនសូមមេត្តាតាក់តងចាទៅមន្ទីរសុខាភិបាលទៅស្រុកប្រតិបត្តិឬក៏ទៅអាជ្ញាធរមូលដ្ឋានហើយបើប៉ុណ្ណឹងហើយនៅដោះស្រាយមិនបានទៀតទៅកោវកោ19ខ្ញុំឆ្លបបានជូនលេខទូរស័ព្ទ9ខ្សែរួចទៅហើយចាហើយប្រហែលថ្ងៃមុននេះក៏ខ្ញុំជូនមកថាទៀតហើយអញ្ចឹងសុំមេត្តាតាក់ទងទៅយើងនឹងសម្របហើយយើងសម្របសម្រួលបានច្រើនណាស់ទៅជូនបងប្អូនជាប្រវត្តិឥឡូវបកមករឿងបញ្ហាចាក់វ៉ាក់សាំងជូនទៅដល់កុមារនិងយុវវ័យអាយុចាប់ពី12ឆ្នាំទៅ17ឆ្នាំបាទគឺការសម្រេចដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីបញ្ជូនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងចំណុចនេះកវក19កំពុងតែពិភាក្សាគ្នាជាបន្តបន្ទាប់ទៀតដើម្បីស្វែងរកនៅរបៀបរបបនៃការអនុវត្តក៏ដូចជាប្រតិបត្តិការហើយទន្ទឹមនោះគណៈកម្មការចំពោះកិច្ចលទ្ធកម្មវ៉ាក់សាំង COVID-19ដែលដឹកនាំដោយអាយដមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីវង្សសិយសុទ្ធលោកក៏កំពុងតែគិតគូរលើថាស្វែងរកវ៉ាក់សាំងមកបឋមទៀតដើម្បីមានលទ្ធភាពអាចចាក់ជូនទៅដល់ក្រុមមនុស្សដែលមានអាយុពី12ឆ្នាំទៅក្រោម18ឆ្នាំខ្ញុំនិយាយចុះព្រោះអ្នកខ្លះយើងថា17ចាប់17កន្លះគាត់ថាអានឹងលើសហើយមែនទេក្រោម18អ្នកខ្លះ17 10ខែអញ្ចឹងគាត់ថាអានឹងចាក់អត់បានមែនទេគឺក្រោម18ឆ្នាំចាគឺថាយើង
នឹងផ្ដល់នៅការចាក់វ៉ាក់សាំងរីឯចាក់វ៉ាក់សាំងប្រភេទណានោះយើងនឹងធ្វើការសិក្សាជាបន្តបន្ទាប់ទៀតហើយយើងនឹងមានការជូនដំណឹងដល់ពេលណាដែលមានការសម្រេចទៅលើយុទ្ធវិធីយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រនៃការចាក់នេះយើងនឹងជំរាបជូនទៅដល់បងប្អូនព្រោះយើងត្រូវការចាត់ចែងរៀបចំហើយការចាក់នេះក៏ត្រូវឲ្យមានភាពច្បាស់លាស់ហើយក៏មានការប្រុងប្រយ័ត្នខ្ពស់ហើយទន្ទឹមនឹងយើងមិនត្រូវភ្លេចទេសម្ដេចតេជោលោកមានការគិតគូរវែងឆ្ងាយណាស់ការផ្ដល់វ៉ាក់សាំងនេះវាជាឧបករណ៍មួយទៀតជួយយើងអ្នកខ្លះថាអូយទៅខ្វល់ចាក់ឲ្យក្មេងៗឯងក្មេងមិនសូវឈឺឥឡូវសូមមើលក្មេងឈឺអត់កន្លងមកយើងឃើញណាចាក្មេងឈឺ3ឆ្នាំក៏មានឆ្លង6ឆ្នាំក៏មានឆ្លងទៅរក់កូនងាទុយទុយក៏មានឆ្លងដែរចាហើយចឹងថាហឹងឆ្លងបន្តែវាអត់ធ្ងន់ជាការពិតក្មេងឆ្លងវាមិនធ្ងន់ទេតែអ្វីដែលធ្ងន់ក្មេងនឹងឯងវាយកទៅឆ្លងឲ្យម្ដាយវាយកទៅឆ្លងឲ្យឪពុកគាត់វាយកទៅឆ្លងឲ្យជីដូនជីតារបស់គាត់ហើយចូលបើគាត់មិនមានអីដែលជាការការពារហើយយើងក៏មិនត្រូវមើងងាយទៅលើលទ្ធភាពនៃការវាយលុកពីវីរុស COVID-19 ដែរឥឡូវនេះវាមានណាប្រភេទបំលែងថ្មីខ្ញុំបានចេញសារមួយជំរាបសួរទៅដល់យើងទាំងអស់គ្នាសួរថាតើយើងមានដែរគិតមើលទេចា៎នៅពេលដែរយើងមានអាល់ហ្វានៅពេលណាដែលមានដេលតាមកទៀតចុះប្រសិនបើអាល់ហ្វានិងដេលតាវាផ្គុំគ្នាហើយវាបំផ្លែងទៅជាវីរុសអីមួយទៅទៀតកូវីដដែរតែមួយទៅទៀតសួរថាវាខ្លាំងហ៎អានឹងកាន់តែខ្លាំងទៀតហើយយើងក៏មើងងាយអានឹងណាចាព្រោះកន្លងមកវាមានហើយនៅអង់គ្លេសគេរកឃើញរួចទៅហើយចាអ្នកដែលឆ្លងវីរុសនេះហើយក៏ឆ្លងអាវីរុសមួយទៀតនោះចាហើយរហូតទៅដល់ស្ថានភាពធ្ងន់ធ្ងរទៀតចាអញ្ចឹងឡើយនេះយើងកុំភ្លេចអសោះចាអញ្ចឹងជាការសំខាន់នេះការអនុវត្តនៅការចាក់វ៉ាក់សាំង COVID-19 នេះគឺជាឧបករណ៍ចាំបាច់មួយក្នុងចំណោមវិធានការផ្សេងផ្សេងទៀតសម្រាប់រុញច្រាននៅការឆ្លើយតបជាមួយនឹងការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រជាជាតិកម្ពុជារបស់យើងហើយខ្ញុំសង្ឃឹមថាការចាក់វ៉ាក់សាំងរបស់យើងនេះវាមានល្បឿនលឿនហើយយើងនឹងអាចសម្រេចក្នុងគោលដៅ10លាននាក់នេះតែជាចុងខែតុលាឬយ៉ាងយូរដើមខែវិច្ឆិកាចុះយើងនឹងរួចរាល់ហើយយើងកំពុងតែពិចារណាបើសិនបើមានវ៉ាក់សាំងអីចឹងហើយមានការសម្រេចចិត្តទៅលើនីតិវិធីក្នុងការធ្វើយើងកំពុងរៀបចំឯកសារចា៎ហើយនឹងមានការផ្សព្វផ្សាយហើយការចាក់វ៉ាក់សាំងជូនទៅដល់ក្រុមអាយុ12ឆ្នាំទៅ17ឆ្នាំនេះយើងនឹងចាប់ដើមតែអត់យូរទេខ្ញុំសូមជម្រាបជូនថាមិនយូរទេចា៎